ំត្រៃចំនួន50ដុល្លារតែបែសាយចាប់រកហើយញាតិញោមសូមឲ្យលោកគ្រូយើងសម្រាប់ចុះមិនបាច់ជូនលោកគ្រូជាម្ចាស់ទេចាំជូនដោយវាចាវិញចាំតាមខ្ញុំឲ្យលោកគ្រូទទួលហត់ណាទៀតបើលោកគ្រូទទួលការទទួលបានទេណាសូមជួយសម្រួលត្រៃរៀបមកខាងមុខនេះទៀតខាងមុខប្រសងហើយខាងមុខប្រសងទាំងអស់ចឹងបងប្អូនជួយព្រះណារៀបរៀបខាងនេះអូនត្រឹមនេះខាងមុខប្រសងត្រៃអើបងអញជួយបោះមេនេះមិនត្រឹមត្រូវអនុមោទនីព្រះពុទ្ធជាទីពឹងជាពងនឹងសពសត្វតាព្រះអង្គកាលប្រាថ្នាធ្វើកសាងត្រប់ដៃកត់កាប់បាយច្រានកណនីហួកិតគូបានត្រើងជាសពបញ្ញូច្បាជាគ្រូលភពឋានធ្វើកម្មជាកំរសត្វនិកងយ៉ាងលំបាកប្រានប្រុសប្រយ័យដល់សំសាន់ខ្ញុំសូមអនសេរសាយចិត្តប្រាថ្នាបង្គំថ្វាត់ករណាសត្វនោះជាទីបង្សពកាលសត្វតែងក៏ស្លាប់បងប្រុសចំណងហើយវល់វល់អន់តូលក្នុងភពតូចហើយមិនដាក់ស្មើគ្នាទៅមិនដឹងធរជាម្ចាស់ល្អសាទសង្ឃំព្រះពុទ្ធតែងសែបសំចិត្តខ្ញុំសូមអ្នកមេសកានៅធំនៅឯណាកាត់បងនៅអវិជ្ជាគឺបណ្ដាញគេលែហើយព្រះសង្ឃអង្គសាវកមានសង្រឹងកំដោយគុណសិលត្រង់និងសមាធិបញ្ញានិងវិមុតក្នុងអាជាកុសលខ្ញុំសូមអនសេរសីដល់ព្រះរិយាបងបនប្រទោសពលជាមង្គលដល់សំសាន់អនុមោទនាហើយក្អីប្រសងគង់តំណឹងបានទេណាកណ្ដាលតំជួរនឹងទេទៀតសូមអនុគ្រោះព្រមនឹងតម្កល់ត្រៃជីវងកណ្ដាលសូមអនុគ្រោះព្រះន្ទាមៃពុទ្ធាំព្រះវេបារតនាំតេលោកកេតំតេភវេកានិថាយោលំសកលាំងកិលេសាំងខេតវានពោខេសច្ចនាំអនន្តំប្រសម្មាសម្ពុទ្ធឯណាព្រះអង្គប្រសើរក្នុងលោកទ្រង់កាត់បងនៅកិលេសញាំជួនជាអនន្តហើយត្រាដឹងហើយខ្ញុំសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធនោះព្រះអង្គឆ្លងផុតអំពីច្រាំងនៃភពហើយព្រះអង្គជាទុងជ័យមានតែព្រះអង្គមួយជាទីពឹងនៃសំសាន់ក្នុងត្រៃភូស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធទ្រង់ប្រដាស្ថានតំលើភ្នំសាញ់ទៀបភ្នែនៃស្ទឹងស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធទ្រង់ប្រដៅស្ថានតំលើភ្នំសច្ចពន្នងលើភ្នំសមណកោតស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធទ្រង់ប្រដៅស្ថានតំក្នុងយោនកតុរីខ្ញុំសូមក្រាបថ្វាយបង្គំដោយត្បូងចំពោះទៅព្រះបាទនាងសវណ្ណសង្ឃថែមជួរទៀតត្រង់បានមជួរទៀតចឹងទុកចន្លោះនេះឲ្យញាតញោមអង្គុយនេះដាក់តែ4ជួរបានហើយទៀត4ជួររៀបទៅហើយបំពេញខាងនោះឲ្យពេញទៅស្អាតអញ្ចឹងរៀបខាងនេះបានមួយជួរទៀតនេះរៀបខាងនេះអូនខាងនេះតែមួយជួរថារូបាសកលាំងឈ្មោះព្រះបរមមចេតីព្រមទាំងព្រះស័កក្នុងឱកាសសំគួរសូម
លោកអូនជូនត្រៃចីវរលោកគ្រូសិនអញ្ចឹងឡើងក្រេតមកលោកគ្រូជាម្ចាស់ជើងគង់ហើយអញ្ចឹងអង្គុយហើយសូមពុទ្ធបរិស័ទទាំងអស់រកទីអង្គុយសង្គួរយើងទាំងអស់គ្នាលើកត្រៃចីវរជូនលោកគ្រូជាម្ចាស់នៃយើងទាំងអស់គ្នាយើងសមាទានសិនហើយគ្រប់គ្នាបាទលោកម្ចាស់ទទួលចង្ហាន់ថ្ងៃត្រង់ហើយឥឡូវពេលនេះយើងមានសិលគ្រប់គ្នាអស់ហើយដោយគេងចំណេញលើពេលវេលាក្នុងការសំឡេងវធរបស់លោកគ្រូជាម្ចាស់ផងដើម្បីលោកគ្រូទៅទីកន្លែងផ្សេងទៀតអញ្ចឹងសូមពុទ្ធបរិស័ទទាំងអស់ជះថ្លាត្រែងសម្ពត្តិចីវរគ្រឿងបរិខាផ្សេងផ្សេងចំពោះលោកគ្រូជាម្ចាស់នៃយើងទាំងអស់គ្នាដោយតទៅអនុមោទនីរិគរិយានមសការថ្វាយបង្គំនៃខ្ញុំចូលមានដល់ព្រះដ៏មានព្រះភ័ក្ត្រអង្គនោះព្រះអង្គជាព្រះអរហន្តត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្រពៃគ្រូអាចារ្យណាប្រដដែលព្រះអង្គឡើងបងប្អូនលោកគ្រូជាម្ចាស់ជាទីគោរពតោះកុំហៅឲ្យណាស់ដែលយើងខ្ញុំទាំងឡាយជាសិស្សានុសិស្សគ្រប់ចំនួនទាំងអស់ខុសស្គមឈួងហើយដោយកាយក្តីដោយវាចាក្តីដោយចិត្តក្តីសូមលោកគ្រូជាម្ចាស់លោកគ្រូជាម្ចាស់មេត្តាអនុគ្រោះអត់នៅតោសានុតោដល់យើងខ្ញុំទាំងឡាយដើម្បីសេចក្តីសង្រួមគឺថានឹងប្រព្រឹត្តហើយបានល្អតទៅខាងមុខផងយើងខ្ញុំទាំងអស់គ្នាជាសិស្សានុសិស្សគ្រប់ចំនួនទាំងអស់ទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះមានសេចក្តីជាថ្លាដល់ក្រៃលែងបានរៀបចំតាក់តែងហើយនៅសម្ពុតចៃវងគ្រឿងបរិខាផ្សេងផ្សេងមកតម្កល់ទុកក្នុងទីនេះយើងខ្ញុំទាំងអស់គ្នាសូមលើកជូនលោកគ្រូជាម្ចាស់ដើម្បីបានជាបញ្ញាសម្បត្តិសម្រាប់វេថ្វាយប្រគេនសង្ឃដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសង្ឃដល់លោកគ្រូជាម្ចាស់ផងដល់យើងខ្ញុំទាំងអស់គ្នាជាសិស្សានុសិស្សអស់កាលជាអង្វែងទៅអាស្រ័យហេតុនេះសូមលោកគ្រូជាម្ចាស់ត្រេកអរអនុមោទនានៅបុណ្យកុសលផងទទួលយកនៅតយធទាំងអស់នេះផងដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសង្ឃដល់លោកគ្រូជាម្ចាស់អស់កាលជាអង្វែងទៅសូមលោកគ្រូអនុមោទនាសូមលោកគ្រូជាម្ចាស់អនុមោទនាជាម្ចាស់អនុមោ
សូមលោកគ្រូអនុមោទនាចឹងក្រុមតំណាងលោកជួនលោកគ្រូជាម្ចាស់បាទហើយសូមរីករាយឲ្យបងអូនធម្មបណ្ឌិតឬសៅទៀតណានៅសហរដ្ឋអាមេរិកហើយបងអូនត្រឡប់ទៅវិញថ្ងៃឆ្អែកទៀតហើយចឹងសូមជូនតំណាងឲ្យបរិស័ទទាំងអស់សូមតែអររីករាយផងសូមអនុមោទនាបន្តមកសូមអញ្ជើញលោកបងអូនធម្មបណ្ឌិតហើយនឹងលោកគ្រូធម្មាចារ្យឡើងធម្មាសនៈអនុគ្រោះដើម្បីប្រទានធម៌បូកសរុបការងារខ្លះចំនួនលោកគ្រូជាម្ចាស់ផងហើយយើងខ្ញុំបានអនុមោទនានៅបុណ្យផងទៀតណាបន្តប៉ុណ្ណឹងទៅសូមបរិស័ទត្រេកអររីករាយស្ដាប់ពធតទៅខ្ញុំបាទនឹងរដ្ឋនីទៀតណាអនុមោទនាប្រមេចលកហាអធិបតីសហម្បតីកតញ្ញជាលីអន្ធិវរង អាយាចាថង សន្តិទេសហន្តប ប្រជាខង ជាតេកា តេសេតធម្មង អនុកម្មបច្ចាំសន្ធម្មបេរំវិណយញ្ចកាយំសតញ្ចបន្តហំអភិតហំមច្ចាមំអាកោនយន្តហំជាតោសាញ់ជាតេអន្តំបពោធេនៃអញ្ជើញប្រាអនុគ្រងពួងបរិស័ទដែលជាប់ខាត់ដោយមហាអើយកាតាអើយមានបញ្ញាប្រកាសនេះទីនេះហងអនុមោទនាអនុមោទនាស្ដាប់ធម៌ទេសនាអនុមោទនាសាភវតោអរហតោសម្មាសម្ពុទ្ធសាអ្នកមោតស្សភវតោអរហតោសម្មាសម្ពុទ្ធសាអ្នកមោតស្សភវតោអរហតោសម្មាសម្ពុទ្ធសាសៃលេបតថាយៈនរោសបញ្ញោចតានបញ្ញញ្ចភវយំអតាបៃនិបបកោភិក្ខុសោយមន្តវិជ្ជតយេចតានណាស់
អ្នករោអ្នករិយជនឯណាសัพបញ្ញោគឺបដិសន្ធិប្រកបដោយបញ្ញាគឺជាផលលាភសំណាងក្រៃលែងណាស់គឺបដិសន្ធិប្រកបដោយបញ្ញាទៀតធ្វើបន់វិជាតិមុនមកបានជាញាណសម្បយុទ្ធខ្លាំងក្លាមហាកុសលឧក្រិដ្ឋឲ្យបដិសន្ធិប្រកបដោយបញ្ញាហើយដល់ទៅចឹងកើតមកសិលេបតតថាយៈបានតាំងនៅក្នុងសិលចូលកម្មធោះបុជាបពចិត្តទៀតសទ្ធាយៈបពចិត្តវាណៈអគិរស្មាអនគិរិយំមានសទ្ធាចេញចាក់ផ្ទះចូលកម្មធោះបុជាបពចិត្តសិលេបតតថាយៈគឺបានតាំងនៅក្នុងសិលចិត្តតាំងបញ្ញញ្ញចភាវយ៉ាងបានអប់រំចម្រើនចិត្តគឺសមថៈហើយនឹងបញ្ញាអាសនាអាតបៃជាអ្នកប្រឹងប្រែងជាយាមនិព្វកោគឺជាអ្នកដែលមានបរិហារយបញ្ញាបញ្ញាកើតមកពីការស្ដាប់ការសិក្សាពិចារណាបានចេះដឹងយល់ព្រះពុទ្ធដីកាបរិយត្តិសទ្ធំដែលបានញ៉ាំងបដិបត្តិសទ្ធំនឹងឲ្យប្រព្រឹត្តទៅបានចឹងសោយម៉ងវិជាដយេជាដឹងបុគ្គលនោះឯងគឺជាអ្នកកັບឆ្កាមនៅជាដឹងគឺជាឈ្មោះនៃតណ្ហាដែលស្មានស្មុគកណាមានសេចក្តីប្រាថ្នាប្រព្រឹត្តទៅរោគរបស់នេះផងរបស់នោះផងជាពាក់វៈវិនជាមួយគ្នានឹងអារម្មណ៍ក្នុងលោកនឹងព្រះពុទ្ធអង្គទ្រង់ឆ្លើយបញ្ហាទេវតាហើយបានទូលសួរព្រះអង្គអំពីបុគ្គលណាដែលជាអ្នកកັບឆ្កានៅជាដានឹងក្នុងសត្វតិវៈជាដាសោតសង្យុត្តនិកាយសកិតវៈបៃដកលេខ29ចឹងដោយក្តីជ្រះថ្លាខ្ញុំប្រកាសណានឹងរដ្ឋាភិបាលនៅសិលសមាធិបញ្ញានឹងក្រំតែដើម្បីបានប្រកាសគុណនៃប្រសង់អ្នកបួសហើយក៏ដើម្បីខាងសេចក្តីជ្រះថ្លានៃពុទ្ធបរិស័ទបងប្អូនកូនចៅឲ្យជ្រះថ្លានៅក្នុងបុណ្យកឋិនទានហ្នឹងចឹងហើយយើងសម្ដៅមករូបប្រសង់ដែលត្រួតត្រងនៅសម្ពុតកាសាវៈនឹងឯងសូមថ្វាយបង្គំគុណចាស់ព្រះអង្គគ្រូចៅអធិការកណាពីមុនពីមុនជាលោកគ្រូអាចារ្យឥឡូវឡើងទៅចៅអធិការហើយព្រះគ្រូចៅអធិការទៅអាចារ្យដល់កណាហ្នឹងឯងហើយសត្វតែស្រឡាញ់សិលចឹងទោះជានៅជារហ័សខ្ញុំណាអីលោកគ្រូអីក៏ដែលស្ម័គ្រស្មោះនៅក្នុងសិលទៅតាមសមត្ថភាពកណាហើយក៏អនុមោទនាជាមួយនឹងបព្វជិះឧបសម្បទារបស់គុណចាស់គ្រប់ព្រះអង្គឲ្យស្ដីគ្រប់ត្រែងហើយប្រឹងប្រែងទ្រោមព្រៀងគ្នាស្រឡាញ់គ្នារាប់អានគ្នាដើម្បីជួយ
ថែរក្សាពុទ្ធសាសនាចឹងហើយបានតាំងនៅជាមរតកដល់កូនដល់ចៅយើងបើនិយាយពីសម្រាប់បុណ្យកុសលវិញច្រើនណាស់ដែលនាំគ្នាថែរក្សាពុទ្ធសាសនាក្នុងការដែលយើងធ្វើនៅកឋិនជ័យបោថ្វាយសង្ឃគឺត្រូវទៅតាមព្រះពុទ្ធបំណងចឹងដែលព្រះអង្គត្រាស់ឲ្យពមេតិឆាថ្វាយដល់សង្ឃកាលណាបើពនាងថ្វាយដល់សង្ឃក៏ឈ្មោះថាបូជាដល់តថាគតដែរព្រះអង្គមិនទទួលចឹងហ្នឹងគឺជាការគោរពសង្ឃចឹងសូម្បីតែព្រះពុទ្ធអង្គក៏ទ្រង់គោរពសង្ឃដើម្បីជាប្រយោជន៍ឲ្យជានានុជននឹងឯងមានសេចក្តីសម្គាល់ថាសង្ឃនេះគួរទទួលនៅតក្កិណាទានដល់ទៅសម្គាល់ចឹងទៅត្រូវទំនុកបំរុងព្រះសង្ឃដោយបច្ច័យ4ព្រះសង្ឃបានបច្ច័យ4បានជ័យវរបិណ្ឌបាតចឹងទៅក៏សិក្សារៀនសូត្រសាសនាបជិនស្រីនិងប្រព្រឹត្តសមណធម៌ធម៌ស្ងប់សមណធម៌ហ្នឹងហើយបានថែរក្សាព្រះសាសនារហូតដល់5000ព្រះសាឥឡូវយើងបាន2562នៃពុទ្ធសករាជចឹងក្នុងឆ្នាំចសង្ឃរតិស័កក្នុងថ្ងៃធម្មតាយើងកឋិន8កើតហ្នឹងឯងចឹងហើយខ្ញុំណាទទួលដូចថាត្រឡប់ចុះត្រឡប់ឡើងអីចឹងដែរពីព្រៃកូទៅច្បាប់មានជ័យត្រឡប់មកព្រៃស័យយើងហ្នឹងគឺកែប្រែម៉ោងបានទេស្មើនឹងធ្លាប់ចឹងហើយហើយទទួលជាប់ទៅខាងមុចលិនលងាចឹងទៅប៉ុន្តែឥឡូវបានផ្លូវ51អីទៅមុចលិនអីបានស្រួលចឹងទៅចឹងយើងបានផ្លូវដំណើរជីវិតហ្នឹងនៅក្នុងលោកនេះទោះជាផ្លូវដីផ្លូវលំកលិចកលុកអីយ៉ាងម៉េចប៉ុន្តែផ្លូវដែលល្អគឺសុវត្ថិភាពហ្នឹងឯងផ្លូវល្អគឺផ្លូវយើងមានជីវិតនៅរស់បានធ្វើបុណ្យមកដល់ថ្ងៃនេះទីអញ្ចឹងគឺថាផ្លូវកន្លងមកសិតតែផ្លូវល្អយើងមិនមានគ្រោះថ្នាក់អីដោយចរាចរណ៍ហ្នឹងហើយល្អជាងនឹងទៅទៀតគឺផ្លូវទៅកាន់សុគតិភពដោយបណ្ឌកសលទាំងឡាយទាំងពួងហ្នឹងហើយនឹងជាទីបំផុតគឺអរិយមគ្គអង្គ8ប្រការហ្នឹងបើរៀបរាប់អំពីផ្លូវដែលនៅក្នុងសិលសមាធិបញ្ញាហ្នឹងហើយក៏សូមគោរពពុលោកគ្រូសាវនាចារ្យលោកគ្រូធម្មាចារ្យពុទ្ធបរិស័ទទាំងអស់លោកគ្រូចារណកម្មការនិងបាសកបាសិកាញាតិញោមស្រីប្រុសបងប្អូនកូនចៅទាំងអស់ហើយសប្បាយចិត្តហើយយើងមានទិសដៅតែមួយនៅក្នុងជីវិតរបស់យើងគឺការអប់រំចិត្តឲ្យបានឆ្លងរួចផុតអំពីភាពល្ងង់ភាពងងឹតគឺអវិជ្ជាអញ្ចឹងកណាហ្នឹងឯងមានពលិភ្លឺស្បាងព្រះអាទិត្យបំភ្លឺលោកចឹងព្រះពុទ្ធអង្គជាផៅពងនៃព្រះអាទិត្យសម្ដែងពធទេសនាបំភ្លឺលោកចឹងពុទ្ធបរិស័ទយើងគិតថាអានិសង្ឃដែលយើងត្រូវឃើញក្នុងបច្ចុប្បន្នតន់ភ្នែកថាធ្វើបន់បានប្រយោជន៍អីគឺបានសេចក្តីសុខចិត្តនេះឯងកូនចៅនៅក្មេងៗក៏អាចគិតបាន
យើងមិនតន់មានបញ្ញាយល់ដឹងថាណាបននឹងឯងនឹងឲ្យមានកុសលវិបាកបរិសន្ធិកុសលវិបាកជាសពក្នុងប្រវត្តិកាលហើយក៏មិនតន់បានជ្រាបដឹងទៅថានឹងឲ្យសម្រេចលោកុត្តរៈយ៉ាងណាព្រោះបញ្ញាមិនតន់ចាស់ខ្លាតែយើងក៏មានសទ្ធានៅក្នុងកម្មផលនឹងឯងក៏ប៉ុន្តែបច្ចុប្បន្ននឹងគឺថាមានសេចក្តីសុខត្រឹមតែប៉ុណ្្នឹងក៏យើងឃើញថាសំខាន់ណាស់ទៅហើយព្រោះបញ្ហាមួម៉ៅក្តៅក្រហាយកើតຕົកមិនសុខចិត្តរឿងអីហ្នឹងឯងចឹងវាជារឿងដែលយើងត្រូវខាតធំណាយើងយកពេលវេលាដែលត្រូវប្រកបជាមួយនឹងពុទ្ធធម៌ប្រសងនេះទៅមួម៉ៅក្តៅក្រហាយរឿងអីនេះវាជារឿងដែលពុទ្ធអត់បានត្រាស់ក៏មានដែរនោះហើយយើងចំណាយពេលវេលាហ្នឹងទៅខ្វាយខ្វល់ជាមួយនឹងរបស់ដែលមិននាំឲ្យចម្រើនផ្លូវចិត្តមិនចម្រើនសតិបញ្ញាណាអ្វីអ្វីទាំងអស់ហ្នឹងតាមពិតទៅវាគ្រាន់តែជាអារម្មណ៍របស់មโนទ្វារវិថីទេគ្រាន់តែសឹងលក់សម្រានលក់ទៅមានស្អីណាមានប្រាក់លុយកាក់ដីធ្លីស្រែចម្ការគោក្របីដំរីសេះរថយន្តយានចាក់បុណ្យស័ក្តិអំណាចអីទាំងអស់ហ្នឹងគឺអត់មានដល់ទៅពេលវាមានគ្រាន់តែជាអារម្មណ៍នៃវិថីចិត្តវិថីចិត្តវាមិនមែនយើងទៅទៀតអញ្ចឹងរបស់យើងយ៉ាងម៉េចទៅវាជារបស់វិថីចិត្តមកពេលមកគ្រាដែលចិត្តបានដឹកនឹងចត្តានុបស្សនាសតិប្បដ្ឋានមិនបានប្រកាន់វិថីចិត្តនឹងថាជាយើងហើយអារបស់ទាំងអស់នឹងប្រគល់ឲ្យវិថីចិត្តទៅវិថីចិត្តនៅក្នុងផ្លូវភ្នែកជាជាចំណាប់កាយហើយនឹងមโนទ្វារវិថីហ្នឹងមានរឿងហ្នឹងជាអារម្មណ៍ហ្នឹងឯងបន្ទាប់ពីឃើញហើយដឹងរឿងបន្ទាប់ពីឮហើយដឹងរឿងសតិប្បដ្ឋានបរិបត្តិមិនមែនឃើញតែរូបដែលចង់ឃើញទេក៏មិនមែនឮតែសំឡេងតែចង់ឮដែរហ្នឹងឯងប្រគល់ភ្នែកទទួលរូបប្រគល់ជាទទួលសំឡេងសតិប្បដ្ឋានសិតតែប្រគល់ទាំងអស់ទេនឹងឯងកាលណាបើបានប្រគល់ទាំងអស់គឺជាការដាក់ចុះនេះឯងដែលព្រះអង្គត្រាស់ថាសតិប្បដ្ឋាននឹងជាផ្លូវទៅកាន់ព្រះនិព្វានមើលអានិសង្ឃព្រះអង្គប្រកាសមុនដំបូងដើម្បីជាក់ច្បាស់នៅអរិយមេអង្គ8ដើម្បីបានដល់នៅព្រះនិព្វាននឹងកណាអញ្ចឹងគឺពុទ្ធបរិស័ទយើងវត្តខាត់អប់រំការស្ដាប់រឿយរឿយកាន់តែបានយល់ដឹងថាសតិប្បដ្ឋានជាផ្លូវទៅព្រះនិព្វានដោយសារប្រគល់វ័យក្នុងលោកនេះទៅតាមកិច្ចនាទីនៃបរមត្តធម៌អញ្ចឹងដូចជាសម្បត្តិមាសប្រាក់លុយកាក់ខ្លួនយើងខ្លួនអ្នកដតីអីទាំងអស់ហ្នឹងវានៅក្នុងអារម្មណ៍ដែលមโนទ្វារវិថីកើតឡើងកណាហើយបើវាត្រឹមតែជាអារម្មណ៍របស់មโนទ្វារវិថីទេវាមិនមែនជារបស់យើងឡើយទេណាអានឹងបានសេចក្តីដោយបរមត្តថាកាលណាបើវិថីចិត្តវាប្រកបដល់បញ្ញា
ចត្តានុបស្សនាសតតបដ្ឋានអញ្ចឹងវាមានជារបស់យើងអីមានតែពេលវិធ័យចិត្តកើតឡើងទេតែភ្នំមាសភ្នំប្រាក់ក៏ដោយកុំចាំបាច់និយាយត្រឹមតែ1លានដុល្លារអីនោះភ្នំមាសភ្នំប្រាក់ក៏ដោយមាននៅពេលណានៅពេលវិធ័យចិត្តកើតឡើងគិតទៅក្នុងអារម្មណ៍នឹងតែប៉ុណ្្នឹងឯងចឹងហើយវាមិនបានគិតទៅតែក្នុងភ្នំមាសភ្នំប្រាក់នឹងរហូតនៅទៅទៀតនៅគិតមករករឿងខ្វល់ទៅទៀតមានភ្នំមាសហើយហ្នឹងណាវានៅគិតមករឿងខ្វល់រឿងភរិយារឿងស្វាមីរឿងកូនប្រុសស្រីរឿងកិច្ចការងាររឿងណាស្រីណាថានឹងទេណាជាដាតណ្ហាហ្នឹងគឺអញ្ចឹងចឹងត្រូវកាប់ឆ្កាដោយសិលសមាធិបញ្ញាដែលព្រះអង្គសំដែងក្នុងពគាថាហ្នឹងចឹងសៃលេបតិដ្ឋាយៈនរោសបញ្ញោចតាំងបញ្ញัญចៈភេវយังអាតាបៃនៅកោវិខោសោយម៉ងវិជាដយេជាដੰងហ្នឹងឯងមានគាថាបន្តទៅទៀតគ្រាន់តែថាលើកអំពីគាថានៃអ្នកសិក្សាបរិបត្តិអញ្ចឹងនិយាយពីសិលសិលហ្នឹងគឺចង់បញ្ជាក់ពីចំណុចមួយត្រង់ដែលថារបស់ដែលថ្លៃណាស់មិនប្រកាសថាល្អនឹងនិយាយពីសិលទាំងកណារបស់ដែលថ្លៃណាស់មិនប្រកាសថាល្អហ្នឹងឯងរបស់ថ្លៃគឺនិយាយពីរបស់ដែលយើងសន្មតតម្លៃគ្នាគ្រឿងសភារៈប្រើប្រាស់រឿងមាសប្រាក់ត្បូងពេជ្រអីហ្នឹងយ៉ាងណាណាកាបូបលុយស្បែកជើងវ៉ែនតាហ្នឹងឯងថ្លៃថ្លៃឬក៏ថារថយន្តយានចាក់ឬក៏ថាយន្តហោះអីអីចឹងទៅយន្តហោះអាធំធំដាក់4 500នាក់ហ្នឹងអាហ្នឹងថ្លៃហ្នឹងមកគ្រឿង200លានដុល្លារអីហ្នឹងណាប្លត់ស្ដាប់ជួបនឹកឃើញថាយកមកធ្វើពហិរបាន100ណាហើយពហិរហ្នឹង1 2លានទៀតណា2លានបាន100វិហាហ្នឹងឯងបើថាល្មមត្រឹម1មលាន1មលាន1មលានបានវិហា200ហ្នឹងគឺបាល់ហោះគេមួយគ្រឿងហ្នឹងហ្នឹងឯងចឹងគឺក្នុងសេចក្តីថារបស់ថ្លៃណាស់មិនច្បាស់ថាល្អមកពីថាល្អក្នុងទីនេះគឺនិយាយដល់សិលហ្នឹងឯងចឹងហ្នឹងឯងទៅក្នុងបងប្អូនកូនចៅទាំងអស់សូមឲ្យមានសិលណាមើលល្អណាស់យើងចេះកាន់សិលពីក្មេងយើងចេះឲ្យសេចក្តីសុខដល់ជីវិតសត្វដទៃហើយមិនបៀតបៀនដល់អ្នកដទៃជាទីស្រឡាញ់ជាទីទុកចិត្តនៃអ្នកដទៃបើប៉ុណ្ណឹងយើងអាចធ្វើប្រយោជន៍បានយើងមានមោទនភាពត្រង់ដែលថាយើងបានកើតមកជាមនុស្សយើងមានសទ្ធាមានគំនិតចេះគិតធ្វើប្រយោជន៍សុខឲ្យដល់អ្នកដទៃបាននេះលទ្ធផលត្រឡប់មកវិញគឺយើងសប្បាយចិត្តណាគឺសំខាន់ណាស់ឲ្យតែពុទ្ធបរិស័ទយើងទទួលយកផ
ផលនៃអំពើល្អក្នុងបច្ចុប្បន្នត្រង់ដែលថាយើងធ្វើហើយយើងសប្បាយចិត្តពីព្រោះអ្នកដែលបានទទួលផលពីយើងនឹងឯងមានសេចក្តីសុខនឹងយើងសប្បាយចិត្តនឹងឲ្យអ្នកដទៃបានសុខនេះណាចិត្តនេះចិត្តមនុស្សហ្នឹងអញ្ចឹងយ៉ាប់ណាត្រង់ដែលថាតុបតែងខ្លួនប្រាណនឹងល្អមើលតែទេពធីតាប៉ុន្តែចិត្តមិនមែនមនុស្សទេណាតុបតែងតែរូបកាយមុខមាត់ដៃជើងជាមនុស្សប៉ុន្តែដល់ទៅចិត្តវាមិនមែនមនុស្សទេនេះខ្ញុំស្ដាប់តើណាតុបតែងរូបរាងកាយជាមនុស្សនឹងឯងមនុស្សស្លៀកពាក់យ៉ាងម៉េចអលង្ការយ៉ាងម៉េចទៅណាសភារៈប្រើប្រាស់យ៉ាងម៉េចប៉ុន្តែចិត្តវាមិនមែនមនុស្សណាហ្នឹងឯងអាហ្នឹងឯងដែលយើងគូឲ្យសំវេចចឹងដោយចំពោះសัตว์ខ្លះស្រុកគេអីឬលោកគ្រូសំដែងថ្ងៃមុនដែរមានស្លៀកពាក់ណាពាក់យើងក៏ធ្លាប់ឃើញដែរស្លៀកពាក់នឹងឯងពាក់មួកពាក់អាតាទៀតណាកែគេនឹងកាត់ស្រក់ម្ដងថ្លៃប្រមាណអីចឹងទៅនឹងឯងកែរោមវិញវិញហ្នឹងហើយទៅពេទ្យគាត់ចាំខែចឹងទៅគឺហឺហាអីចឹងទៅប៉ុន្តែវាមិនមែនមនុស្សនឹងឯងស្លៀកពាក់ខោអាវមនុស្សពាក់មួកមនុស្សពាក់វ៉ែនតាមនុស្សជីឡានមនុស្សប៉ុន្តែវាមិនមែនមនុស្សវាសំណក់អីចឹងទៅចឹងអញ្ចឹងគឺថាវាជារឿងដែលយើងត្រូវមកគិតគូត្រង់ដែលថារបស់ថ្លៃណាស់มันច្បាស់ថាល្អព្រោះអ្វីដែលល្អគឺថាការដែលមានមនុស្សធម៌ចឹងมันបៀតបៀនជីវិតសត្វដទៃចឹងហ្នឹងឯងដែលយើងមានហេតុឯអត្តបៈមានស្មារតីថាកើតមកជាមនុស្សមិនឲ្យក្រទឹកចិត្តមិនឲ្យក្របន់ក៏ណាស់កើតមកជាមនុស្សជួបពធមិនឲ្យខាតដើមទុនត្រូវតែប្រើប្រាស់ដើមទុនដូចជាក្របពូជបន្តិចបន្តួចយ៉ាងម៉េចបង្កបង្កើនផលឲ្យសម្បូរហូរហែដោយអំណាចព្រះពុទ្ធព្រះធម៌ព្រះសង្ឃជារតនៈដ៏ឧត្តមឧត្តមជាបដិគ្គាអកជាតក្កិណាយបុគ្គលជាស្រែបន់អញ្ចឹងគឺថាយើងមិនលេងពូជបរិភោគទេយើងធ្វើនៅក្នុងស្រែបន់ណាបង្កបង្កើនផលរហូតដល់ទៅសម្បូរយថាបកបបរាសិមហាមេលាកយិរាមេលាគុលេពហូអេវង្គជាតេនមច្ចេនកតពង្គកសលង្គពហុងព្រះអង្គសម្ដែងប្រົບចំពោះឧបាសិកាវិសាខានឹងគឺដូចជាមេលាកាដែលឆ្លាតក្នុងការក្រងផ្កាកំនួផ្កានឹងក៏ច្រើនគ្រប់ពួរគ្រប់មុខហើយអ្នកដែលក្រងផ្កានឹងអញ្ចឹងស្អាតអញ្ចឹងដោយផ្កាទាំងគុំមកអញ្ចឹងល្អអញ្ចឹងនឹងយ៉ាងណាមិញគឺថាគំនួទ្រព្យសម្បត្តិក៏ច្រើនដូចជាឧបាសិកាវិសាខាហ្នឹងហើយព្រះអង្គក៏ទ្រង់សម្ដែងអេវង្គជាតេនមច្ចេនៈនេះសម្រាប់សត្វដែលកើតមកមានសេចក្តីស្លាប់ជាធម្មតាហ្នឹងត្រូវតែជាអ្នកធ្វើបុណ្យឲ្យច្រើនពុទ្ធិកាសម្ដែងកាត់តាប់ពេ
ងកុសលังពហុងយ៉ាងហ្នឹងហើយក៏បីធ្វើបន់ឲ្យច្រើនចឹងហើយបន់ហ្នឹងគឺជាបន់ដែលដើម្បីលះបាបលះសេចក្តីសៅម៉ងក្នុងចិត្តសន្តានចឹងចឹងគឺយើងពិចារណាឃើញគុណតម្លៃនៃជីវិតរបស់មនុស្សយើងគឺមានសីលគុណចឹងកណាសីលាទីគុណនឹងនៅក្នុងសេចក្តីដែលថារបស់ល្អណាស់មិនច្បាស់ថាថ្លៃម្ដងទៀតនឹងឯងរបស់ថ្លៃណាស់មិនច្បាស់ថាល្អចឹងណាមកទោសផ្ទុយគ្នាមិញណារបស់ថ្លៃណាស់មិនច្បាស់ថាល្អទៀតគឺចង់បញ្ជាក់នៅក្នុងលំអរបស់សិលក៏ណាយើងប្រឹងត្រែងឆ្លាក់ឆ្នៃខ្លួនយើងឲ្យបាននៅរបស់ដែលពិតជាមានតម្លៃមែនគឺសិលនឹងឯងចឹងក៏ណាសំបីតែដំដីក៏គេអាចធ្វើជាឆ្នាំងក្អមធ្វើកូនទន្សាយកូនជ្រូកអីលក់មានតម្លៃចឹងនឹងឯងចោតម្រំដល់ទៅដីយើងដែលកើតពីបន់នេះហើយអាស្រ័យគុណមេត្តាបិតានេះហើយបានមកអាស្រ័យបត្រៃបីដកព្រះសាសនានេះតើយើងគិតថាឲ្យថោកយ៉ាងម៉េចទៅដីយើងនេះណាដីយើងម្ដុំនេះណាគឺអត្តភាពរូបកាយនេះត្រូវតែប្រដាប់ទៅដោយសិលចឹងអាហ្នឹងគឺច្បាស់ហើយច្បាស់ថាគឺមានតម្លៃល្អទៅដោយសិលនឹងឯងក្រៅពីហ្នឹងវាថ្លៃមែនប៉ុន្តែវាអាចនាំមកនៅទុកទោសទៅវិញក៏មានដែរចឹងដោយការបាត់បង់ស្មារតីទៅជាមួយនឹងរបស់ដែលថ្លៃហ្នឹងពីព្រមអត់មានសិលចឹងក៏ណាបានតែវៃវៃថ្លៃក៏ប៉ុន្តែទុកទោសគ្រោះថ្នាក់ដោយសារតែរបស់ទាំងអស់ហ្នឹងដោយប្រការផ្សេងផ្សេងជាពិសេសគឺបាបកម្មដែលមានការទ្រុះសិលនេះយសៈអចន្តទុសីលយ៉ាងមេលវេសាលមិវតតាំងដែលព្រះអង្គសម្ដែងទីតណ្ហាក្រៃលែងដែលនាំឲ្យទ្រុះសិលនឹងឯងចឹងតណ្ហានឹងដូចជាពួជ្រៃដែលរូបរិទ្ធនៅដើមឈើដ៏ធំនឹងឲ្យស្លាប់ទៅបានដោយសារពួជ្រៃនឹងកណាក្រោតតេសោតថតានាំងយៈថានាំងអជតីតិសោព្រះអង្គឧបមាម្យ៉ាងទៀតថាដូចជាចៅដែលបទុសរាយនឹងអ្នកស្រុកយ៉ាងណាមិញបុគ្គលដែលទ្រុះសិលក្រៃលែងទៅអចន្តទុសីលយ៉ាងហ្នឹងគឺអតិហើយនឹងអន្តវាជាចំណែកដល់ក្រៃលែងណាស់ណាទុសីលយ៉ាងហ្នឹងជាបុគ្គលអ្នកទ្រុះសិលហ្នឹងគឺម្យ៉ាងតណ្ហាដែលនាំឲ្យទ្រុះសិលហ្នឹងដូចជាពួជ្រៃដែលធ្វើឲ្យដើមសាលៈហ្នឹងគឺស្លាប់គឺបានដូចថាស្លាប់សិលសមាធិបញ្ញាដោយតណ្ហាហ្នឹងហើយម្យ៉ាងទៀតឈ្មោះថាជាចៅបទុសរាយនឹងខ្លួនឯងត្រង់ព្រះអង្គឧបមាយៈថានាំងអជតីទីសោនេះទីសោហ្នឹងចៅទៀតនឹងឯងត្រង់ដែរមានការបទុសរាយអ្នកស្រុកយ៉ាងណាបកគលដែលទ្រុះសិលហ្នឹងឈ្មោះថាជាចៅបទុសរាយនឹងខ្លួនឯងនឹងឯងក្រោតតេសោតថតតានាំងនេះ
បុគ្គលនោះឈ្មោះថាបន្ទុសរាយនឹងខ្លួនឯងចឹងគឺបានន័យថាជាចោលគណៈធ្វើឲ្យវិនាសនៅអរិយទ្រព្យរបស់ខ្លួនមានសធាធនញ្ញសីលធនញ្ញជាដើមហ្នឹងចឹងនៅក្នុងមួយចំណុចហ្នឹងក៏ប៉ុណ្ណឹងចុះហើយចូលមកសមាធិទាំងចំណុចទី1ត្រង់ដែលថារបស់ថ្លៃណាស់ក្នុងលោកហ្នឹងមិនច្បាស់ថាល្អចង់បញ្ជាក់នៅលើអ្វីដែលល្អគឺសិលដែលពុទ្ធបរិស័ទយើងមានសិលគឺថារោគរបស់អីដែលថ្លៃឲ្យដូចជាសិលហ្នឹងមិនបានទេចឹងគឺជាសិលប្រព្រឹត្តទៅដើម្បីសមាធិសមាធិប្រព្រឹត្តទៅដើម្បីបញ្ញាហើយចូលមកដល់សមាធិហ្នឹងនិយាយពីរឿងដែលថារបស់ឆ្ងាញ់ណាស់យ៉ាងទៅហ្នឹងឯងរបស់ឆ្ងាញ់ណាស់ហ្នឹងឯងប៉ុន្តែมันច្បាស់ថាមានប្រយោជន៍មែនទេឆ្ងាញ់ឆ្ងាញ់វាទៅជាមានរោគទៅវិញហ្នឹងឯងឆ្ងាញ់ឆ្ងាញ់ទៅគឺលើសខ្លាញ់ទៅលើសស្ករទៅអីអីចឹងទៅខូចសុខភាពទៅចឹងបានថាឆ្ងាញ់ណាស់มันច្បាស់ថាមានប្រយោជន៍ទេហ្នឹងគឺអាហារបរិភោគហ្នឹងអាហ្នឹងគឺចង់និយាយឲ្យឃើញថាអ្វីដែលឆ្ងាញ់មកឲ្យមានប្រយោជន៍នេះគឺការអប់រំចិត្តនិយាយមកក្នុងការអប់រំចិត្តហ្នឹងពុទ្ធបរិស័ទយើងគឺតាល់តែវឹកហាត់តាល់តែបដិបត្តិយើងមិនអាចគ្រាន់តែស្ដាប់គ្រាន់តែគិតបានទេក៏ដូចជាថាយើងទម្លាប់និយាយវោហ្វាស់ថ្ងៃវោហ្វាស់ថ្ងៃមុនលោកគ្រូធម្មដិតក៏មិនថាវោហ្វាស់ក៏ថាវោហ្វាស់ហ្នឹងឯងអាហ្នឹងគឺថាសម្ដីវាឥតប្រយោជន៍ហ្នឹងឯងហើយយើងចង់កុំឲ្យវាមានអារបៀបហ្នឹងណាបើមិនអប់រំចិត្តទេគឺកែទម្លាប់អត់បានទេកែមិនបានទេចឹងណារហូតដល់តែស្លាប់មើលណានឹងពុទ្ធបរិស័ទយើងហ្នឹងណាទម្លាប់និយាយគ្នាខ្លាំងទម្លាប់និយាយដោយអត់បានគិតថាតើសំគួរនឹងនិយាយដែរឬទេកាលពេលវេលាអីអីហ្នឹងវាត្រូវមានសម្ដីល្អ5យ៉ាង1និយាយពាក្យពិតពីនិយាយពាក្យមានប្រយោជន៍3និយាយពាក្យពីរោះ4និយាយឲ្យត្រូវកាល5និយាយដោយមេត្តាចិត្តបើមិនអប់រំចិត្តទេគឺមិនអាចកែតម្លប់បានទេទៅណាបើគេស្ដីឲ្យអីក៏និយាយម៉េះឈប់និយាយងូបណ្ដោយហ្នឹងឯងទៅណាមានឈប់និយាយដោយចិត្តស្ងប់ពីណាឈប់និយាយហ្នឹងគឺងូទៅយើងស្ដាប់បានងូខ្មែរយើងហ្នឹងងូងក់ខ្នែកខ្នក់ហ្នឹងក៏ណាចាំទៅងូក្នុងនរកទៅហ្នឹងណាអីតិចងូស្អីតិចងក់ហ្នឹងណាខ្ញុំអួយណាអាហ្នឹងគឺកែមិនបានទេដល់តែពេលឈប់ងូទៅដែរណាវាច់ទៅដែរវោះទៅដែរណាហ្នឹងឯងដូច្នេះចង់បញ្ជាក់ថាមិនមែនយើងប្រព្រឹត្តទៅមិនបានទេប៉ុន្តែយើងអត់បដិបត្តិតលតែអប់រំចិត្តណាអប់រំចិត្តសមាធិនឹងតែហ្មងទេតែកាលណាយើងវឹកហាត់អប់រំចិត្តណាអនុសតិក្តីណា
អាការៈ32មើមេត្តកមេត្តានៅមេត្តកក្រៀមទៅសូមពីភិក្ខុសង្ឃលោកប្រទានអាការៈ32កេសាសក់ទាំងឡាយនឹងដាក់ចិត្តទៅនឹងសក់ទាំងឡាយចឹងទៅលោមេរោមទាំងឡាយដាក់ចិត្តមករោមទៅអ្នកខាកញ្ចក់ទាំងឡាយដាក់ចិត្តមកកញ្ចក់ទៅហើយតន្តាថ្មិញទាំងឡាយដាក់ចិត្តទៅថ្មិញទៅតាក់ចោលស្បែកទៅតាក់ចោលស្បែកតន្តាថ្មិញអ្នកខាកញ្ចក់លោមេរោមកេសាសក់ចឹងទៅគឺចិត្តនឹងនៅតាមដែលពិចារណាទៅក្នុងតច្ចបញ្ញកកម្មដ្ឋាននឹងចឹងទៅសភាពនៃចិត្តដែលបាននឹងនៅក្នុងអារម្មណ៍ពិចារណារបស់ដែលជាបដិកូលនឹងចឹងទៅមើលសក់រោមកញ្ចក់ថ្មិញស្បែក5មុខនឹងក្នុងលោកនឹងគេតាក់តែងយ៉ាងម៉េចខ្លះណាវាទៅជាអារម្មណ៍នៃកាមគុណណាសក់ចំណាយប្រាក់ទៅនឹងសក់នឹងរោមចំណាយប្រាក់ទៅនឹងរោមនឹងកញ្ចក់កណ្ដាសត្វតែប្រដាប់តាក់តែងហើយចឹងកណ្ដាកញ្ចក់មួយនឹងលាបថ្នាំ2-3ពណ៌ណោះហ្នឹងហើយហើយថ្មិញក៏តុបតែងថ្មិញទៅតាមនឹងស្បែកនឹងគឺលាបឡើងខូចអស់ស្បែកនឹងម្សៅខ្លាញ់ខ្លាយលាបទៅហ្នឹងហើយកមេកមអស់ចឹងទៅចឹងនេះគ្រាន់តែចង់បញ្ជាក់ថាសក់រោមកញ្ចក់ថ្មិញស្បែកនឹងតច្ចបញ្ញកកម្មដ្ឋានគ្រប់អង្គដែលបួសនឹងសិតតែទទួលមើលហើយដល់ទៅមកទទួលមកពិចារណាឲ្យឃើញជារបស់បរិគោលរបស់តាដែលចឹងទៅជាអារម្មណ៍នៃកម្មដ្ឋានថានាំមកនៅបេតិបាមកជាថាតិចលើសពីវិមានប្រសាទវិមានប្រសាទទេវតាក៏មិនតិចតិជុំដូចជាអារម្មណ៍នៃកម្មដ្ឋានដែលអប់រំចិត្តស្ងប់រងត់មានបេតិតាមកជាបេតិ5យ៉ាងបង្និតគាត់ចាំបេតិ5យ៉ាងនឹងអីខ្លះអីខ្លះនឹងមានបល័យអីអីចឹងទៅចឹងហើយក្នុងបទេរគាថាអីហ្នឹងបង្និតឯងមើលពុទ្ធអង្គមានពុទ្ធិកាត្រាស់សួរទៅដូចជាព្រះវគ្គលិអីអីហ្នឹងក៏ក្រាបទូលព្រះអង្គពីរឿងដែលថាប្រើប្រាស់ដោយរបស់សៅម៉ងអីអីចឹងមានជំងឺរោគគាអីក៏ពិតមែនប៉ុន្តែខ្ញុំព្រះអង្គនៅជាសុខដោយបេតិនេះឯងចឹងតែផ្សព្វផ្សាយទៅគឺក្រៃលែងណាបេតិនៃចិត្តហ្នឹងគឺធ្វើឲ្យនៅក្នុងអារម្មណ៍នៃកម្មដ្ឋានហ្នឹងហើយនៅបានក្នុងព្រៃក្នុងទីស្ងប់ស្ងាត់ខ្វះខាតបច្ច័យ4អីមិនមកគឺបានកម្លាំងនៃបេតិដែលអប់រំចិត្តហ្នឹងអាហ្នឹងប្រកម្មដ្ឋានទៅគឺត្រូវមានរមណីយដ្ឋានរបស់ចិត្តណាហើយកាលណាបើចូលដល់ការអប់រំចិត្តបែបហ្នឹងហើយយើងដឹងខ្លួនថាយើងដូរហ្នឹងហើយដូររឹកពីដូរអកប្បកិរិយាដូរពាក្យសម្ដីហើយចិត្តហ្នឹងអត់មែនថាមិនសូវនិយាយហ្នឹងហើយងងក់អីអត់ទេគឺចិត្តតិចទៅតែមកទៅណាស្រួលដូចជាសក់ចឹងណាប៉ុន្តែមិនប្របាច់ប្របោចអីអីដូចមុនទេគឺតល់តែចូលដល់ការអប់រំចិត្តពុទ្ធបរិស័ទយើងហ្នឹងញាតិញោមហ្នឹងគឺរងចាំឲ្យកែចរិតនឹងឯងគឺមិនកែទេមិនកែទេពីព្រោះអានេះវាជាកម្រិតថ្នាក់សមថៈទៀតក៏ណាជាកម្រិតដែលត្រូវអប់រំចិត្ត
នឹងឯងលើកលែងទៅថាអរិយមគ្គកើតឡើងតែម្ដងអញ្ចឹងទៅអានឹងវាដូរទៅតាមការលះបង់នៅកិលេសប៉ុន្តែថាបើមិនមានអរិយមគ្គទេហើយមិនអប់រំចិត្តនឹងទេគឺអត់កើតទេធ្លាប់មិននៅតែអញ្ចឹងឯងប៉ុន្តែថាធ្លាប់ប្រព្រឹត្តទៅដោយរឿងអត្ថប្រយោជន៍យ៉ាងច្រើននឹងអញ្ចឹងគឺសភាពនឹងយើងគ្រាន់តែនិយាយក៏ស្ដាប់គ្នាមិនសូវបានដែរតែយើងអនុវត្តប្រព្រឹត្តបរិបត្តិទៅយើងឃើញសភាពនឹងមានមកវឹកគ្រប់អង្គគ្រប់គ្នាអញ្ចឹងទៀតទៅណាពីព្រោះវាស្ថិតនៅក្នុងសភាពមួយដែលតម្កល់ចិត្តទៅចិត្តបរតនត្រៃទាំងប្រកម្មឋានហ្នឹងអញ្ចឹងទៅវាត្រូវដូររបៀបនៃប្រកដីដែលប្រព្រឹត្តទៅដោយការខ្វះខាតយ៉ាងណាយ៉ាងណាគឺថាឧបធម្មដល់សិលទៀតធ្វើឲ្យសិលនឹងរត់តែបរិសុទ្ធបណិតឡើងដោយអំណាចពីការអប់រំចិត្តនឹងអញ្ចឹងវានៅក្នុងចំណុចដែលថារបស់ឆ្ងាញ់ណាស់មិនច្បាស់ថាមានប្រយោជន៍ប៉ុន្តែចង់និយាយពីប្រយោជន៍នេះគឺនៅត្រង់ការអប់រំចិត្តសិលសមាធិហើយបញ្ញាបញ្ញានិយាយមកមុខទៀតនិយាយពីរឿងដែលថាមានមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិអីចឹងដែរហ្នឹងឯងមានស្រស់ច្រើនណាស់ណាក៏ប៉ុន្តែមិនច្បាស់ថាបាននៅសេចក្តីសុខទេហ្នឹងឯងមានទ្រព្យសម្បត្តិច្រើនណាក៏ប៉ុន្តែមិនប្រកបជាថាបានសេចក្តីសុខទេពីព្រោះសេចក្តីសុខវានៅត្រង់ការដែលមានបញ្ញាសុខខោបញ្ញាបដិលិភោហ្នឹងហើយអញ្ចឹងគឺថាយករឿងរ៉ាវក្នុងលោកនេះដើម្បីមកជាការប្រៀបធៀបត្រង់ដែលថារបស់ថ្លៃណាស់មិនច្បាស់ថាល្អទេល្អនៅត្រង់សិលទី2អ្វីឆ្ងាញ់ណាស់មិនច្បាស់ថាមានប្រយោជន៍ទេប៉ុន្តែសមាធិគឺមានប្រយោជន៍គឺម្យ៉ាងទំនុកបំរុងដល់សិលគឺណាឲ្យសិលរឹតតែល្អហើយជាបាតនៃបញ្ញាទៀតអញ្ចឹងមានបានទ្រព្យសម្បត្តិណាស់មិនច្បាស់ថាសុខទេតែបញ្ញាទៀតណាសុខសោសង្ឃលពតិបញ្ញាពុទ្ធបរិស័ទដាប់ពធូហើយបានបញ្ញានឹងជាឧបការៈដល់សិលដល់សមាធិទៀតប៉ុន្តែក៏ត្រូវឧបការៈពីសិលពីសមាធិមកដែរនេះជានៃយានិកបុគ្គលកណាបើថាបុគ្គលនឹងស្ដាប់ពធូទៅដែលជាប្រភេទអុខរតញ្ញូឬក៏វិបច្ឆតញ្ញូអានឹងគឺបានត្រាស់ដឹងដោយឆាប់ដោយរហ័សនៅពេលដែលស្ដាប់នឹងប៉ុន្តែដល់ទៅនៃយៈបុគ្គលត្រូវប្រឹងប្រែងជាយាមបដិបត្តិយ៉ាងការប្រឹងប្រែងជាយាមបដិបត្តិនឹងគឺត្រូវតេតួងទៅនឹងសិលសមាធិបញ្ញានេះឯងយ៉ាងខ្ញុំកណារៀបរាប់សេចក្តីមកដោយសង្ខេបលើកយកគោលធัวលោកគ្រូទាំងពីរបានចូលរួមសំគួរយ៉ាងណាក៏ដើម្បីបានញ៉ាំងពធទេសនាឲ្យបានពីរោះពិសាហើយជាទីសំដាប់បងប្អូនកូនចៅដឹងគុណមេដាបិតាណាកូនចៅចឹងនឹងឯងយើងមកស្ដាប់ធួមដេចដាត្រូវឲ្យបានដឹងថាមេដាបិតាជាព្រះអរហន្តរបស់យើងជាកូនចឹងនឹងឯងនឹកស្នោះមេដាបិតាដែលខំចិនបីបាច់ថែរសាកូនទៅកូននឹងលំងលំោកមិនសំដែងនៅភាពទន់ភ្លន់មិនសំដែងនៅកតញ្ញូតាធัวឲ្យដល់មេដាបិតាសោះ
ក៏ណាសេចក្តីសុខរបស់មេត្តាបិតានៅលើកតញ្ញុតាធម៌របស់កូនប្រុសស្រីចឹងដល់ទៅវាមានអារម្មណ៍ឲ្យជាទីពេញចិត្តទៅវាមានសេចក្តីសុខជីវិតនោះយើងហ្នឹងសុខនៅត្រង់ដែលថាមានអ្វីៗជាទីពេញចិត្តនឹងហើយតើហ្នឹងឯងចឹងគ្រប់ណែពេលវេលាទាំងអស់ដែលថាយើងមានសេចក្តីសុខហ្នឹងមកអំពីមានអារម្មណ៍ជាទីពេញចិត្តដល់តែយើងដឹងចឹងទៅយើងមិនចេះតែបណ្ដាយបណ្ដោយឲ្យអារម្មណ៍ជាទីពេញចិត្តនឹងឯងទៅតាមដូចថាសេចក្តីត្រូវការប្រាថ្នាប្រឹងប្រែងស្វែងរកឬក៏ទៀមទាពីនេះទៀមទាពីនោះអីអីទេបើយើងដឹងថាសេចក្តីសុខរបស់យើងវានៅលើអារម្មណ៍ជាទីពេញចិត្តយើងវឹកហាត់អប់រំចិត្តនេះអាកំបាំងរបស់ចិត្តទេកាលណាបើបានវឹកហាត់អប់រំទៅស្រាប់តែអ្វីអ្វីចូលមកដល់ជីវិតនឹងវាទៅជាល្អវាទៅជាទីពេញចិត្តទៅជារមណីយដ្ឋានពីព្រោះជាអារម្មណ៍នៃប្រកម្មដ្ឋានអញ្ចឹងយើងមិនលំបាកទៅប្រឹងប្រែងស្វែងរកទៅទៀមទាអំពីអ្នកដទៃមិនបានទៅឆ្លោះប្រកែកទាស់ទែងខ្នងខ្នាក់អអន់ចិត្តរឿងអីរឿងអីទេគឺយើងលះកាត់នៅតណ្ហាដែលចេះតែត្រូវការប្រាថ្នាអារម្មណ៍ឲ្យជាទីត្រេកអរជាទីស្រឡាញ់ពេញចិត្តពីខាងក្រៅពីខាងក្រៅនឹងមកហើយមកអំពីយើងចេះធ្វើអារម្មណ៍ឲ្យជាទីពេញចិត្តនឹងដោយចិត្តឆ្លាតខ្លួនឯងដាប់យល់ទេអញ្ចឹងចំណុចទី1ត្រង់ដែលថាយើងគិតឲ្យយល់មិនងាយយល់ទេណាមិនងាយចេះតែយល់ទេយើងសប់រាល់ថ្ងៃនេះប្រមូលសរុបមកគឺវាមិនមែនរូបទេដែលសប់ហ៎គឺសពវាជានាមធัวតែតែកាលណានាមធัวវាមានអារម្មណ៍ហើយតល់តែអារម្មណ៍ជាទីពេញចិត្តបានចិត្តនឹងវាមានតែក្តីសពគាត់ណាហ្នឹងឯងទោះជាដោយលោភៈក៏ដោយដោយមហាកុសលក៏ដោយបានថាត្រូវប្រយ័ត្នអាការពេញចិត្តដោយលោភៈពីព្រោះអានឹងវាដូចជាលេបទឹកខ្មុំដែលលាយទៅដោយឆ្នាំពឹសវានាំឲ្យហួងហែងវានាំឲ្យមានតែក្តីទុកដល់ទៅយើងយល់ដឹងអញ្ចឹងទៅដូចយើងមកសប្បាយជាមួយបន់នេះគឺវេកឋិនជ័យវរថ្វាយសង្ឃមត្រៃមត្រៃអស់ប្រាក់បណ្ណាទៅហើយមិនតែមត្រៃមិនតែមកវត្តឯណាហើយមិនចេះមានតែក្តីសុខថាមកអំពីយើងមានព្រះសង្ឃយើងមានសម្ពុតកាសាវៈយើងមានគុណពុទ្ធយើងមានគុណពធัวជាអារម្មណ៍អញ្ចឹងទៅសធាហ្នឹងនាំឲ្យចិត្តមានតែក្តីសុខកណាសុខាសទ្ធាបតិដ្ឋិតាអាហ្នឹងឯងដល់តែយើងឆ្លាតយើងយល់ដឹងថាយីទីក្តីសុខនៃជីវិតរបស់យើងគឺវានៅលើអារម្មណ៍ឲ្យជាទីពេញចិត្តអញ្ចឹងយើងឈ្នះតែទៅរកអារម្មណ៍ឲ្យជាទីពេញចិត្តនឹងពីណាមកជួនកាលបានមកហើយពេញចិត្តមកផ្លេតទៅនឿយណាយទៅវិញធុញទៅវិញថាមិនមែនអាហ្នឹងអានោះទៅទៀតណាអញ្ចឹងយើងមិនឈ្នះតែទៅរកអារម្មណ៍ឲ្យជាទីពេញចិត្តទេមែនទេអញ្ចឹងដើម្បីឲ្យអារម្មណ៍ជាទីពេញចិត្តនឹងសម្បូរនៅក្នុងចិត្តរបស់យើងមិនបាច់ចាំទៅរួពីណាគឺអបរំចិត្តអានឹងគឺពុទ្ធបរិស័ទយើងនឹងសម្បូរនៅអារម្មណ៍ឲ្យជាទីពេញចិត្តនឹងគឺមកពីយើងអបរំចិត្តនឹងឲ្យឆ្លាតមិនវង្វេងទៅចាប់យកអារម្មណ៍ដោយអវិជ្ជាហើយក៏មិនវង្វេងទៅបន្ទុះទៅតោះគឺថាអារម្មណ៍ណាណាចូលមកដល់ជីវិតរបស់យើងវាចេញទៅជាសិលណាអារម្មណ៍ណាណាចូលមកដល់ជីវិតរបស់យើងទៅជាទៀនឬទៅជាសមាធិទៅជាវិបស្សនាអានឹងដោយសារការអប់រំចិត្តអញ្ចឹងអ្វីអ្វីចូលមកដល់ជីវិតរបស់យើងអត់មានអ្វីអាក្រក់ទេសុទ្ធតែល្អទៅជារមណីយដ្ឋានរបស់ចិត្តទៀតផងអញ្ចឹងទៅជាអ្នកសម្បូរបុណ្យហៅថា
អាសិថៃប៉ុនណាហ្នឹងហើយសិថៃប៉ុនហ្នឹងដល់អញ្ចឹងទៅគឺថាសម្បូរទៅដោយសេចក្តីសុខមានសមថៈហើយសេចក្តីសុខហ្នឹងឧបការៈដល់សមថៈហើយជាភូមិឋាននៃបញ្ញាភ្លឺថ្លាពុទ្ធបរិស័ទយើងឆ្លាតឆ្លាតស្រាប់ផងចូលកាន់ភូមិព្រះអរិយបុគ្គលតែប៉ុណ្ណឹងឈប់ទៅអបាយភូមិហើយសូមអនុមោទនាខ្ញុំប្រកាសណាសូមការថ្វាយបង្គំនមស្ការចំពោះគុណព្រះត្រៃរតន៍ដោយសេចក្តីគោរពកោតក្រែងសូមការថ្វាយបង្គំចំពោះប្រកាសណាគុណចាស់គ្រប់ព្រះអង្គជាទីគោរពស្ការៈដោយសេចក្តីគោរពកោតក្រែងសូមការថ្វាយបង្គំចាស់គ្រប់ចៃតការវត្តវេលវ័នព្រៃរស័យទាំងដោយសេចក្តីគោរពជ្រះថ្លាសូមការថ្វាយបង្គំនមស្ការចំពោះលោកម្ចាស់ព្រះបញ្ញាបច្ចោតោដែលប្រឹងប្រែងព្យាយាមគ្រប់ពេលវេលាមិនមានចន្លោះចន្លោះលើកលែងតែពេលលាពាកធ្ងន់ប៉ុណ្ណឹងទេណាហើយប៉ុណ្ណឹងគឺប្រឹងប្រែងក្នុងរដូវកឋិនទានក៏ជិតចូលដល់ទីបញ្ចប់បាន80ថ្ងៃហ្នឹងសរុបទៅ88អីហ្នឹងថ្ងៃហ្នឹងស្អែកអីហ្នឹងក៏ចូលដល់90កឋិននឹងសូមក្រាបថ្វាយបង្គំពលគ្រូកម្រិតជាម្ចាស់ដោយសេចក្តីគោរពការក្រែងគោរពជាពលគ្រូធម្មដិតអឺសៅទាំងដោយសេចក្តីគោរពជ្រះថ្លាដែលមានគុណចំពោះខ្ញុំបាទផ្ទាល់ក្រុមគ្រួសារនាយងសណ្ដោងប្អូនឯទៅអាមេរិកហើយក៏ឧបត្ថម្ភក្រុមគ្រួសារនឹងដូចជាបងប្អូនណាមិនបានស្គាល់លើគ្នាទេពីមុនមកក៏រាប់អានក្នុងនាមស័កព្រះមច្ចារីក៏ច្រើនឆ្នាំមិនតែជាង20ឆ្នាំទេតែណាហើយក៏រហូតដល់ចាស់ចាស់នឹងបែកអស់ហើយនៅសល់កូនកូនម៉ែម៉ែក៏អស់ធ្វើដំណើរទៅមុនដោយអស់អាយុណានឹងសូមគោរពពលគ្រូសាវបណាចារសោមសុភិតនឹងដោយសេចក្តីគោរពគ្រប់លោកគ្រូធម្មចារគ្រប់រូបញាតិញោមពុទ្ធបរិស័ទក៏សូមអនុញ្ញាតដល់ខ្ញុំបណ្ដៃបាទដើម្បីបានឱកាសចាប់អរំទៅលើខ្លឹមសារលោកគ្រូមិនហួសពី10នាទីទេណាហើយលោកគ្រូត្រូវប្រកាសនៅវត្តមុចលិនម៉ោង3 3ជាងទៀតណាឥឡូវ2កន្លះហើយម៉ោង3ទេម៉ោងយកម៉ោង5ម៉ោង5អើនៅដាក់នេះម៉ោង15ណាអញ្ចឹងក៏តាមតំណើនឹងអញ្ចឹងសូមអនុគ្រោះ10នាទីទេណាហើយក៏ចាប់អារម្មណ៍ទៅលើខ្លឹមសារដែលលោកគ្រូប្រកាសហើយក៏ទៅតែចេញដាំម៉ាហូមណាហើយពីមុនព្រឹកមិញចេញអត់ទាន់កើតបានជាមនុស្សកុំឲ្យក្របន់កុំឲ្យដើមទុនកុំក្រអស់ទុនកើតបានជាមនុស្សកុំឲ្យក្របន់កុំឲ្យអស់ទុនទេរុនអបាយបានជួបព្រះធម៌កុំក្រធម្មកាយបដិបទាសប្បាយឃ្លាតឆ្ងាយចាក់ទុកត្រូវកុំណាវិណាបងណាតាមមហោមនឹងចេញរួចទេព្រោះតែចេញភ្លាមគឺមានអ្នកតាមអញ្ចឹងគឺថាសិក្សាស្វែងយល់ជ្រះថ្លាជ្រះថ្លានឹងថាទឹកដៃក៏បានថាទេពកសលក៏បានជ្រះថ្លាលោកគ្រូក៏បានព្រោះលោកគ្រូពញ្ញុលនៃមកសុទ្ធតែសំខាន់ដែលយើងត្រូវសិក្សាសិក្សាមើលគឺថាកើតបានជាមនុស្សកុំឲ្យក្រោះបុណ្យណាក្រោះអីក្រោះទៅកុំឲ្យក្រោះបុណ្យណាទេសំខាន់គឺយើងទៅជាមួយនឹងបុណ្យទេអត់មានអីក្រៅពីបុណ្យនេះដែលតាមសណ្ដោងយើងទៅក្នុងភពវត្តសង្សារនេះគឺបុណ្យនឹងឯងហើយទីបំផុតនោះគឺបុណ្យនឹងឲ្យសម្រេចកិច្ចគឺរួចខ្លួនអំពីវត្តដាក់សង្សារទុកដោយសារបុណ្យទាំង
្វីបិតតែអកុសលវិជាបកតោអីនាំឲ្យមគ្គនឹងកើតផលកើតក៏ពិតមែនទេប៉ុន្តែកុសលទេដែលឧបធម្មគ្រប់គ្រងនោះអកុសលគ្រាន់ចំណែកមួយនៃបច្ច័យទេវាអត់មានអីទៅគ្រប់គ្រងឲ្យបុណ្យកុសលចម្រើនទេមានតែពីក្តិចបុណ្យយើងមានពីពីយើងបុណ្យឲ្យខាតផងណាចឹងទៅគឺកំឲ្យក្របុណ្យហើយកំឲ្យអស់ទុនទិរុណអបាយបានន័យថាទុននៅក្នុងមនុស្សនេះគឺថាកំឲ្យវាអស់ទុននៅក្នុងមនុស្សទុននឹងបានន័យថាដំណើរដែលយើងសន្សំបុណ្យហ្នឹងណាកំឲ្យវាអស់ទុនមនុស្សអស់ទុនមនុស្សទៅអបាយភូមិណាអបាយភូមិហ្នឹងមិនងាយទេហើយឥឡូវយើងបានតន់ព្រះធម៌នេះព្រះធម៌នឹងមានព្រះមេភៈទ្រង់ប្រកាសសម្ដែងហើយគឺថាកំឲ្យក្រធម្មកាយធម្មកាយគឺការចេះដឹងនឹងឯងចឹងការចេះដឹងត្រូវតែឃ្លាតឆ្ងាយណាចាក់សក្តិទុកនឹងបដិបទាសបាយគឺបរិបត្តិតាអវតារនុសាសនីដែលព្រះធម្មភិយទ្រង់ប្រកាសសម្ដែងនឹងឯងបានទេវតាទូលសួរលោកគ្រូជាម្ចាស់រតនាមកហើយអន្តោជាដោបហិជាដោអីចឹងទៅជាដាយៈជាដេតាបជាតាំងតាំងកោតមៈបោឆាមិកោអិមੰវិជ្ជដាក់យេជាដាំងតើបបិទ្ធព្រះអង្គដល់ចំណើណៃតណ្ហាជាគ្រឿងចាក់ស្រេះខាងក្នុងក៏មានអតណ្ហាជាគ្រឿងចាក់ស្រេះខាងក្រៅក៏តែមានតើបកលណាណោប្រជាជននោះតើធ្វើម៉េចនឹងរួចអំពីសក្តីរួចអំពីតណ្ហានឹងបានបបិទ្ធព្រះកោដំដល់ចំណើខ្ញុំព្រះអង្គសូមសួរតើបកលណាដែលអាចកាត់ឆ្កានៅចដាណាគ្រឿងចាក់ស្រេះគឺតណ្ហានឹងបានបានព្រះអង្គប្រកាសអំពីបដិបទានឹងឯងទៅណាបដិបទានឹងគឺថារបស់ថ្លៃណាស់ក៏វាមិនថាល្អទេថ្លៃវាថ្លៃហ្នឹងតែគេបោកយើងក៏មានបញ្ចោទៅតែវាយន្តហោះទៅដោយលោកគ្រូសាវណ្ណាអ្នកខ្ញុំចាំសំដីគាត់ដែលទិញកាបូបទិញអីហ្នឹងទៅយូរហើយឥណ្ឌាហ្នឹងកាបូបនៅនោះមួយលេខសា300ដុល្លារហើយនៅផ្សារយើងសា30ណាហើយដូចគ្នាទាំងអស់អត់មានខុសម៉ាកដូចគ្នាចុះទៅទិញទេ300ទេអា30មិនស្រួលទេហេចង់បានណាអាវាយន្តហោះអើយកវាយន្តហោះមកទៅទៅទុក207ទៅកាទៀងបានប្រមាណព្រឹកធ្វើបន់បានសម្បើមទៀតណាបែរណានេះកំណត់អ្នកក្រខ្ញុំកំណត់មានគេអត់ទេគឺទិញអារបស់ចឹងមកគេប្រើដាក់ទៅវាថាវាកាបូបសារ1000ជាងអីហ្នឹងទៅណាប្រើអីហ្នឹងទៅតាមដំណើរទៅព្រោះអានោះតាមទ្រព្យសម្បត្តិមិនតាមខាត់ទេប៉ុន្តែរបស់ដែលថ្លៃក៏មិនប្រាកដថាល្អដែរដូចមាសពេជ្រអីចឹងគេថាល្អណាស់យើងភ្នែកវាអន់ដែរហ្នឹងល្អគេទៅដល់តែមើលស្រាច់ហ្មងណាប៉ុន្តែសិលនេះគឺថាអត់ទេក្មេងក្ដៅចាស់ក្ដៅថាល្អសៃលេបតិតថាយៈនិរោសបញ្ញោណាចតាំងបញ្ញញ្ញចភេវយងណាអាតាបៃនិបកោភិក្ខុណាគឺសោអ៊ីម៉ាំងវិជ្ជដយេជាដាំងហ្នឹងគឺថាបកុលណាដែលមានសិលតម្កល់មមនៅក្នុងសិលនឹងហើយតម្កល់មមដែលមានបញ្ញាហើយមានសមាធិមានបញ្ញារហូតដល់3ក្នុងធัว6យ៉ាងតែធัวហ្នឹងណាបងតាំងគាត់ចេះចាំស្ទាត់ហ្មងរត់ម៉ត់ហ្មងណាចដាសោតហ្នឹងគាត់ប៉ុន្តែបានតែមួយហ្នឹងទេគាត់ថាបានតែមួយហ្នឹងទេក្រៅពីហ្នឹងអត់ដឹងទេដឹងតែតែមួយមានអីបានមួយហ្នឹងយកមកហ្វឹកហាត់យកមកពិចារណាឲ្យអប់រំទៅអប់រំឲ្យខ្លួនឯងជាអ្នកមានសិលទៅបើឃើញសិលល្អទៅតើគាត់បីមានសិលឬអត់មានសិលទៅណាហើយសមាធិហ្នឹងគឺតម្កល់មាំតម្កល់មាំហើយបញ្ញាវាមានតាំងពីសច្ចតិកបញ្ញាលោកគ្រូជាម្ចាស់រតនសច្ចតិកបញ្ញាវាតេតទូនឹងបុណ្យកុសលញាតញោមបានធ្វើហ្នឹង
ធ្វើនឹងដោយពុបចេតដោយពុបចេតនាដោយមុញ្ញណៈចេតនាដោយអបរៈចេតនាអបរៈបរៈចេតនាចេតនាទាំង4នឹងបូកគ្នាពេញបរិបោទានឧត្តមគឺថាឧក្រិតឲ្យវាអកថាអកថកថាទៅណាវាឧក្រិតលើឧក្រិតទៅអញ្ចឹងទៅគឺថាដំណើរជីវិតគឺយ៉ាងមហាវិបាកដូចសន្ធិមនុស្សហើយដល់អញ្ចឹងទៅវាបានសច្ចេតកបញ្ញាជាដើមទុនមួយចឹងហើយក៏ចម្រើនអប់រំនៅនេះបរិហារយៈបញ្ញាល្អណាស់ទៀតញាតិញោមស្ដាប់ធម៌កន្លែងហ្នឹងគឺថាជាគំរូទៀតសូមឲ្យបានគ្រប់កន្លែងបានអញ្ចឹងចុះទៀតណាមិនជាមាត់ជាកោឲ្យស្ងាត់ឈឹងស្ដាប់ហ្នឹងគឺថាបានកន្លែងខ្លះស្ដាប់មកទៅសំឡេងគឺថាលឺរហូតតាំងពីមុនទេសនាដល់ចប់ទេសនានៅតែលឺសំឡេងដដែលសំឡេងដល់ចែកនេះរឿងអីណាអញ្ចឹងទៅវាខ្វះអាបរិហារយៈបញ្ញាបរិញ្ញាគ្រប់គ្រងនេះបញ្ញាគ្រប់គ្រងខ្លួនអត់មានហើយនឹងធ្វើម៉េចនឹងមានវិបស្សនាបញ្ញាទៅអញ្ចឹងវិបស្សនាបញ្ញានោះបោកគ្នាទាំងអស់ទៅបានកាត់ឆ្កានៅកិលេសនេះបានព្រះអង្គសកាសសម្ដែងថាបកគលអញ្ចឹងបកគលឃើញភ័យអាតាបៃនេះនិបកោអាតាបៃគឺជាព្យាយាមដុតហើយនិបកោនោះគឺបរិហារយៈបញ្ញានឹងឲ្យពិខុឃើញភ័យនៅក្នុងវត្តដាក់ហើយបានបកគលនឹងឯងសោឥមាំងវិជ្ជតយេជាដាំងនឹងគឺថាបកគលនឹងឯងដែលកាត់ឆ្កានៅកិលេសបាននោះនឹងព្រះអង្គប្រកាសអំពីវិបស្សនាបញ្ញានៅពីប្រកាសថាទៀតខ្ញុំមិនលើកអីទេក៏កណ្ដាថាព្រះអរហន្តក៏ព្រះអង្គសម្ដែងព្រះអង្គសម្ដែងព្រះនិព្វាននេះបន្តបន្តសំខាន់គឺក្នុងអ្វីអ្វីដែលយើងកំពុងបដិបត្តិវឹកហាត់នឹងឯងហើយដំណើរជីវិតអញ្ចឹងអាហារដែលថាឆ្ងាញ់ណាស់ហ្នឹងក៏វាប្រកាសថាមានប្រយោជន៍ដែរយើងដាក់ទៅអាខ្លះវាឈឺពោះដែរយើងវាតមតមនេះតមនោះស្ករផ្អែមពេកដាក់ទៅវាទៅជាទឹកនោមផ្អែមឬក៏ជាស្ករវាលឹះអីចឹងទៅណាកាហ្វេឈ្ងុយយោដាក់ឈ្ងុយហ្មងហើយលឹះឈាមត្រូវប៉ាន់ហ្មងដាក់ទៅតែខ្ញុំមុនស្មានកាហ្វេនឹងវាថយឈាមចិត្តតែថែមឲ្យថែមទៀតដាក់ទៅចង់ទៅបណ្ដោយណាអាហ្នឹងវាតាកតងនឹងកាហ្វេវាមិនឈ្ងុយឈ្ងុយទេប៉ុន្តែឈ្ងុយសម្រាប់គេដាក់ឈ្ងុយដូចធីតាឯងគេដាក់បើកឡានគេដាក់មកក្រឹបទៅគាត់ថាយកអាល្វីងទៅនោះអាហ្នឹងបងវាឈ្ងុយមែនទេណាអាល្វីងទៀតខ្ញុំក្អួតបណ្ដោយណាបើអត់មានស្កអនោះណាអញ្ចឹងទៅវាប៉ះប៉ល់នឹងសុខភាពអញ្ចឹងរបស់ឆ្ងាញ់ណាស់វាមិនថាមានប្រយោជន៍ទេហើយអ្វីដែលទ្រព្យសម្បត្តិដែលមានបានក៏វាមិនមែនសម្រាប់ថាផ្ដល់សេចក្តីសុខឲ្យយើងគ្រប់ពេលវេលាដែរណាការអត់លុយទេដល់មានលុយបែកបណ្ដោយទៅមានលុយបែកទៅឆ្លាញ់ណានៅលេខ1000បាត់ទៅណាអញ្ចឹងទៅក៏មានបានសេចក្តីសុខអីបានលុយហើយក៏បែកគំនិតទៅស្អីចង់ឲ្យគេសរសើរចង់ឲ្យគេទៅសម្ដាប់ពេលក៏មានដែរដោយសារលុយហ្នឹងតែលុយហ្នឹងមិនបានទេណាណាមិនបានគ្រប់គ្រងទេតែលុយវាគ្រប់គ្រងយើងហ្នឹងគឺថាខ្ញុំបញ្ជាតណ្ហាលុយហ្នឹងរឿងរាយហើយកិត្តិយសគេឈ្មោះអីក៏ដែរមិនមែនថាបានកិត្តិយសគេឈ្មោះធំហើយសោះបានសេចក្តីសុខរសាកិត្តិយសគេឈ្មោះនឹងទេបានសោយបរិជ្ជរាជាហើយបរិជ្ជានឹងក៏ដែរក៏មិនបានសេចក្តីសុខរសាការសោយរាជនឹងដែរវាតលតែមានបញ្ញាណែតលយល់ព្រមថាអ្វីៗនឹងគេថាប្រព្រឹត្តទៅដោយកុសលធម៌សិលសមាធិបញ្ញាបានសេចក្តីសុខដោយព្រះមហាកបិនពោលសុខខាសុខណោសុខណោសុខណោនោះណាធម្មធម្មបៃតេសុខាំងសេទេវិបស្សនានចេតសាជាដើមគឺថាសុខណាស់សុខនៅក្នុងធัวនឹងគឺថាគង់នៅក្រោមដើមឈើមួយសុខមកពីមុនមកគេយាមកាមគ្រប់កន្លែងខាងក្រៅផងខាងក្នុងផងនៅគួផងហើយត្រូវពិនិត្យមើលទៅស្អីដែរស្អីដែររឿងរ៉ាវសម្បើមណាស់ទាំងតម្រាំបានក្រុងរាជនឹងណាប៉ុន្តែដល់មកគង់សុខជាសុខនៅក្នុងណាក្រោមដើមឈើមួយអត់មាននរណាការពារផងជាសុខនឹងគឺថាសុខដោយបញ្ញានឹងឯងដែលកាត់ឆ្កានៅកន្លែងដែលមិនសុខនឹងមិនសុខមកពីនៅតណ្ហានឹងតែដល់អស់តណ្ហាទៅមានបញ្ញាគ្រប់គ្រងអស់ទៅវាមានសេចក្តីសុខទទួលស្គាល់ការពិតអ្វីវាអត់មានខុសពីការពិតទេចឹងសូមអនុមោទនាណា9ថាសាធុកថាដូច្នេះសូមពុទ្ធបរិស័ទយើងបានស្ដាប់ធម៌បន្តថែមទៀតដើម្បីជាគ្រឿងចម្រើនបញ្ញាទាំងយកជាផ្លូវការនៃជីវិតហើយជា
ัดได้สมกูนั่งโอเชียดอกเปรี้ยดำเนียนประเพณีทองเด่นก็นะคือกาบานยวลดังพระพุทธริกาได้พระองค์สมใจนั่งโดยเชี่ยรูปกายเจตเทศมันดังนี่คือเมียนรูปกรรมฐานเด่นวิทัยจัดตามเพื่อตั้งผมมุ้ยได้ได้ดังเนื้อร้องกาณาบตรมแต่วิทัยจัดตามเพื่อตั้งผมมุ้ยได้ได้ดังอารมณ์ฉันระบอยเยิ้งระบอเก๋ทรณสันนมัดคณีไว้ไว้เชี่ยร้องระบอวิทัยจัดตาเชี่ยระบอยเยิ้งอย่าไม่เต้เชี่ยระบอเนตเต้อย่าไม่เต้เนตเต้ก็วิทัยจัดดังอารมณ์ไอ้วิทัยจัดมันเหม็นเชี่ยเนตเต้นั่งไงนะให้របស់យើងក៏ត្រឹមតែវិធ័យចិត្តដឹងអារម្មណ៍បើអត់មានវិធ័យចិត្តដឹងអារម្មណ៍ទេមានសេចក្តីសម្គាល់នោះរបស់យើងនោះរបស់អ្នករតីមកពីណាប៉ុន្តែទោះជាមានវិធ័យចិត្តដឹងអារម្មណ៍ក៏ដោយដល់តែមានសតិប្បដ្ឋានវិបស្សនាអវ័យអវ័យទាំងអស់ក្នុងលោកនេះជារបស់វិធ័យចិត្តហ្នឹងឯងកាលណាបើមិនប្រកាន់វិធ័យចិត្តថាមនុស្សថាទេវតាថាយើងថាគេហើយអ្វីៗក្នុងលោកនេះគឺប្រគល់ឲ្យចិត្តដែលទោះជាភ្នំមាសភ្នំប្រាក់ដែលមនុស្សវោវឹកយកចិត្តទុកដាក់ក៏គ្រឹកក៏ក្រែងទៅភ្លុកភ្លឹកដោយអំណាចនៃការប្រកាន់ហួងហែងណាតាមពិតក្រំទៅជាអារម្មណ៍របស់វិធ័យចិត្តសោះតាល់តែពុទ្ធបរិស័ទយើងមានចិត្តានុបស្សនាតែប្រឋានទាំងប្រតិបត្តិទៅស្ដាប់ទៅយើងយល់ទៅពីរោះព្រោះយើងឈប់រត់ដេញតាមអ្វីអ្វីទាំងអស់នោះណែឈប់រត់ដេញតាមមកពីអីគឺថាអារត់ដេញតាមនោះដោយអំណាចនៃចំណងតណ្ហាទាំងហើយដល់ទៅបានដឹងថាអ្វីអ្វីទាំងអស់នឹងវាជាអារម្មណ៍របស់វិថីចិត្តតែប៉ុណ្្នឹងទេហើយអាចិត្តដែលដឹងអារម្មណ៍នឹងប្រកាសច្បាស់ឡើងច្បាស់ឡើងមិនមែនជាខ្លួនយើងមែនទេអញ្ចឹងទៅគឺវាអត់មានចាំបាច់អារម្មណ៍យ៉ាងនេះចាំបាច់អារម្មណ៍យ៉ាងនោះអារម្មណ៍ដតីយកមកឲ្យចិត្តនឹងបើចិត្តវាមិនមែនជាខ្លួនយើងទៅហើយនឹងអញ្ចឹងចិត្តដែលកំពុងប្រកបក្នុងបច្ចុប្បន្ននេះឯងទាំងដឹងនៅអារម្មណ៍ណាហើយមិនប្រកាន់ចិត្តនឹងថាជាខ្លួនយើងនេះឯងដែលប្រព្រឹត្តទៅជាការអប់រំសិលផងសមាធិផងបញ្ញាផងចឹងព្រោះការដែលយើងមានសិលអាចមានត្រឹមតែសិលអត់សមាធិបញ្ញាតែដល់ទៅមានសមាធិគឺត្រូវតែមានសិលទៅណាបានមានចិត្តជាសមាធិនឹងទៅបានហើយបើថាមានវិបស្សនាក៏មានសិលមានសមាធិនឹងទៅជាមួយគ្នានឹងវិបស្សនានឹងឯងអញ្ចឹងការដែលពុទ្ធបរិស័ទយើងអាចយល់ដឹងបានមែនមែនណាអញ្ចឹងទាំងមែនមែនណាក្នុងជីវិតយើងនឹងហើយមិនមែនចាំបាច់ថាយើងស្ដាប់ធម៌នៅទីនេះតលតែទៅយល់ដឹងនៅផ្ទះឯណោះក៏មិនមែនទេគឺថាជាក់ស្ដែងពីសោតបានគ្រប់ពេលវេលាឥឡូវហ្នឹងបើអត់មានវិធ័យចិត្តទេធ្វើម៉េចយើងដឹងរឿងឥឡូវហ្នឹងកំពុងស្ដាប់ធម៌តិចទៀតវេកថាអីអីហ្នឹងសតិរលឹកចំពោះវិធ័យចិត្តដែលដឹងរឿងហ្នឹងទាំងឲ្យត្រឹមតែជាវិធ័យចិត្តចែកដាច់ដោយឡែកអំពីរូបទៅគឺវាអត់មានទិដ្ឋិទៅប្រកាន់ថាការដឹងអារម្មណ៍នឹងជាខ្លួនយើងទេដល់អញ្ចឹងទៅច្បាស់ឡើងច្បាស់ឡើងទៅអារម្មណ៍ក្នុងលោកគឺប្រគល់ឲ្យវិធ័យចិត្តជាអ្នកទទួលអាហ្នឹងយើងស្ដាប់យល់ហើយ
នឹងឯងចឹងកាលណាបើចូលដល់ថាប្រគល់ចិត្តឲ្យទទួលអារម្មណ៍ក្នុងលោកហើយយើងដឹងថាដំណើរចេញចាកលោកនឹងគឺសតិប្បដ្ឋាននឹងហើយចឹងជើញលោកគ្រូបានបន្តចូលរួមជាធម្មទាននៅនេវត្តវេលវ័នព្រៃស្រីនៅក្នុងថ្ងៃ8កើតខែកដឹកបុណ្យកឋិនទានប្រចាំឆ្នាំសូមអនុមោទនាសូមព្រះអង្គខ្ញុំព្រះអង្គសូមលើកកំបងអញ្ជើញនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ៣នៃរតនត្រ័យដែលជារតនៈដ៏ដំដំប្រសើរពងខ្ពស់នៅលើដោយសេចក្តីគោរពជ្រះថ្លាដោយយ៉ាងក្រៃលែងសូមក្រាបថ្វាយបង្គំគណៈទុនចាស់បងគ្រូព្រះចៅអធិការវត្តនៃព្រះរស័យនៃដោយសេចក្តីគោរពកោតក្រែងនិងគណៈគុណចាស់អង្គគ្រូសោគុណចាស់គ្រប់ព្រះអង្គទាំងនៅសេចក្តីគោរពកោតក្រែងនិងដោយសេចក្តីជ្រះថ្លាមានគណៈគុណចាស់អង្គគ្រូព្រះបញ្ញាចោតាជាដើមទាំងណាដោយសេចក្តីជ្រះថ្លាក្រៃលែងទៅណាប្រុសកិរិយាបានឃើញបានជួបសមណៈដែលត្រួតត្រងនៅគុណមានសីលគុណជាដើមណាជាមង្គលដែរជាមង្គលដ៏ប្រសើរសម្រាប់យើងទាំងអស់គ្នាណាញាតិញោមដល់ដាក់ចិត្តត្រូវទៅឃើញបនឬបនធំខ្លាំងបនណានឹងចាំតិចទៀតបញ្យលញាតិញោមដល់ឃើញបននឹងឃើញមិនទៅនឹងសូមក្រាបថ្វាយបង្គំព្រះគ្រូកំណត់ជាម្ចាស់របស់ខ្ញុំដែលសេចក្តីគោរពដល់គ្រប់ពុះនៅដែលសេចក្តីគោរពដឹងគុណដែលយ៉ាងក្រៃលែងនេះសូមគោរពព្រះគ្រូបងធម្មចារ្យជាចំណិតបងធម្មចារ្យសាវបណ្ណាចារ្យនេះធ្លាប់ជាព្រះគ្រូចារិកាហើយធ្លាប់មកជាណែអ្នកស្និទ្ធស្នាលនឹងខ្ញុំបាទនឹងយូរហើយតាំងពីកងនៅនឹងជាប្រគ្រូចារិកាមិនមិនទៅសហរដ្ឋអាមេរិកដុតណំពុទ្ធបរិស័ទចូលរួមកសាងព្រះចេតិយនៅក្នុងសេនាសនៈផ្សេងផ្សេងទៀតណាវត្តសំសងសាលបានអាស្រ័យណាបងធម្មាចារ្យសាវកណាចារ្យសំសភាពចឹងកាលពីនៅបួសណាបានដឹកនាំពុទ្ធបរិស័ទឲ្យចូលរួមក្នុងការកសាងសមិទ្ធផលផ្សេងផ្សេងមានខ្ញុំឯងហ្នឹងក៏បានចូលរួមកាលនោះណានឹងកាលនោះទេឥឡូវហ្នឹងក៏កន្លងគោះទៅហើយនឹងសូមគោរពណាបងធម្មាចារ្យលោកគ្រូអាចារ្យគណៈកម្មការញាតិញោមពុទ្ធបរិស័ទទាំងអស់ចាស់ទៀនធានបនច្រើននេះណាស់ណាស្ថិតថប់ញាតិញោមពុទ្ធបរិស័ទរីករាយសប្បាយសូមធ្វើនៃការគោរពដោយស្មោះអស់ពីដួងចិត្តនិងត្រេកអរចំពោះបនញាតិញោមពិតណែបនឲ្យតបនគឺជាថ្លាត្រេកអរណាញាតិញោមត្រេកអរអញ្ចឹងនៅថ្ងៃនឹងហើយវត្តមុននឹងក៏ញាតិញោមពុទ្ធបរិស័ទណាថឹកថប់ណានាំគ្នាជ្រះថ្លាដង្ហែនៅទុំជ័យរបស់ព្រះអរហន្ត
ដែលព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គត្រាស់ដឹងហើយទ្រទ្រង់សាវកសម្បីព្រះបជ័យកពុទ្ធក៏ទ្រទ្រង់នៅទង់ជ័យនេះឯងទាំងយើងបានដឹងហើយបានទូលអរគុណមុតមិញបងធម្មាចារ្យសាវកនាចារ្យឲ្យនៅត្រៃជំនួសញាតិញោមជូនលោកគ្រូអញ្ចឹងជូនជំនួសញាតិញោមផងហើយតាំងពីមកដល់ក៏ជូនលោកគ្រូបាននៅខេត្តបាត់ដំបងដើម្បីជាការតបស្នងឧបការៈគុណខ្លះខ្លះយើងមិនបានអ្វីជាវត្ថុដ៏ជាទីពេញចិត្តគឺមានតែបនកសលត្រៃជីវរជាបណ្ណាការណាជាកដោគ្រប់ជូនលោកគ្រូជាម្ចាស់ហើយខ្ញុំបានធ្វើជាមួយញាតិញោមសហរដ្ឋអាមេរិកនៅខេត្តបាត់ដំបងមុនគេបាទអញ្ចឹងក៏យកបនកសលមកជូនញាតិញោមអស់គ្នាផងដែរទាំងណាសូមញាតិញោមត្រៃអរអនុមោទនាណាចឹងចឹងចាំហ៎គ្រូរតនានៅមេរៀនជីវិតពាក្យព្រានបដៅដែលមានសេចក្តីល្អឥតស៊ីជម្រៅតកតងនឹងការអប់រំសតិប្បដ្ឋានបដិបត្តិសំនាងយើងទេញាតិញោមស្ដាប់មិនយល់ក៏នៅតែមានសំនាងដែរកំតាន់ងោងក់ណែពេលជ្រាយអីហើយស្ដាប់បានទេធួជ្រៅមិនមែនទេស្ដាប់ទៅណែត្រមបន្តិចទៀតទៅព្រោះយើងមិនត្រមក៏មិនដឹងទៅធ្វើអីដែរណែមួយជើដើរចេញទៅក្រៅទៅឈរប្រាជ្ញធម្មតាណាអញ្ចឹងយើងត្រមស្ដាប់បន្តិចទៅណែឲ្យបានយល់ព្រោះដែលយើងចេះតែដែរតែខ្សែងោម៉ៅក្តៅក្រហាយកើតទុកក្រៀមក្រំដំចិត្តព្រួយបារម្ភមិនមែនមកពីខ្វះខាតអីទេណែមកពីអត់យល់ពីការពិតទេអាការអត់យល់នឹងដែលធ្វើឲ្យយើងចេះតែពាក្យមួយទៀតគេហៅធុញញញុំចាំណាធុញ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 ណាអីចឹងតែចង់ទៅណេះចង់ទៅនោះមិនបានទៅស្រែកធុញធុញណែតែសួរទៅធុញរឿងអីអត់ដឹងផងណែបើនេះចេះតែធុញណាគឺធុញរឿងអីអត់ដឹងផងខ្វះបាយទួលទៀនអត់ទេមានណែខ្វះក្រេដេកអត់ទេមានណែខ្វះសម្ពត់អាវស្លៀកពាក់ថាអត់ទេមានណែខ្វះលុយចាយថាល្មមគ្រប់ហើយបើមិនដឹងគេចេះតែធុញគឺអវិជ្ជាណាសភាពងងឹតណាអន្តពូតោណាអាយ៉ាងលោកោមហាជនហ្នឹងគឺត្រូវងងឹតស្លុបដោយអវិជ្ជាហ្នឹងហើយវាគ្របសង្កត់ទៅមិនឲ្យឃើញការពិតណាវាចេះបញ្ចេញអាធិបពលរបស់វាមកណាធិបពលរបស់អវិជ្ជាហ្នឹងខ្ញុំដឹងហ្នឹងណាគ្រប់គ្នាមានធិបពលហ្នឹងយើងថាអាហារភោជនបន្លែវាមានជាតិគីមីប៉ុន្តែរូបធម្មតាដែលយើងមើល
ដោយខ្វះបញ្ញារូបនឹងក៏មានជាតិគីមីដែរញោមយល់ហ៎រូបធម្មតាញោមមើលមកផ្កានៅលើអង្គត្រៃស្អាតទេស្អាតនឹងឲ្យជាតិគីមីយល់យល់ណាស់ណែស្ដាប់លើសំឡេងលេងធោអីចឹងអូធុញហ៎សំឡេងចម្រៀងសិនសិមត់ទៅហ៊ូបើកងក់ក្បាលនឹងឲ្យជាតិគីមីនៅក្នុងសំឡេងណែក្លិនអីប៉ះក្លិនលាមកឆ្កែអីអូស្អុយហ៎ងាយងាយអាណាមកជុះតោបងលាមកមុខផ្ទះអីចឹងទៅណែលាមកឆ្កែវាគ្មានគីមីអីទេប៉ុន្តែវាមានអាក្លិនជាតិគីមីនៅក្នុងក្លិនហ្នឹងក្នុងរស់ធម្មតាវាមានជាតិគីមីលាយឡំប៉ុន្តែរស់អត់ជាតិគីមីនៅក្នុងហ្នឹងក៏មានជាតិគីមីចេញពីខាងក្នុងទៅវិញខ្ញុំរៀនណារៀនតំណាដែលហៅថាជាតិគីមីវាចេះបំពុលសត្វលោកឲ្យវង្វេងលប់អស់ទៅអារបស់ហ្នឹងពិតមិនទៀងជាទុកជាអនត្តាទេស្រាប់ទៅថាអូស្អាតណាស់លោកអើយគឺជាម្ចាស់លើកមិញហ្នឹងថារបស់ថ្លៃណាស់មិនច្បាស់ថាម៉េចមិនច្បាស់ថាល្អណែហ្នឹងគឺវានៅត្រង់ការអប់រំទូមានចិត្តដល់តែអប់រំទូទូមានចិត្តទៅរបស់ថ្លៃវានៅតែមានតម្លៃអញ្ចឹងដូចទៅបងធម្មចារ្យចិមចំណិតក៏ថាកបោកម៉ាក់ដូចតែគ្នាមានញោមញោមខ្លះណោះកវីក្បាលវាមែនណាម៉ាក់ខុសគ្នាត្រង់គេដាក់ fake ទេមានស្គាល់ fake ទេអង់គ្លេសថា fake ខ្មែរថាខ្លាញ់ខ្លាយណារបស់ខ្លាញ់ខ្លាយណាបានគេលក់ឲ្យ30រៀលហ្នឹងរបស់គេថ្លៃដើរទៅថាបើរូបរាងសង្ហាដូចលោកគ្រូបងចឹមចនិតវិញគេថាស្រីតាមមកកត្រកឡើយណែហើយបើគេជាស្ត្រីវិញដើរទៅណាក៏ភ្នែកគេថាភ្នែក5មក4ណែនៅសល់1តាមរូគាត់ហ្នឹងអាហ្នឹងគេថាគេអស្ចារ្យណាព្រោះគេប្រើរបស់មានតម្លៃអាហ្នឹងធម្មតារបស់ជីវិតដែលមិនទាន់បានអប់រំវាត្រូវជាតិគីមីវាពុលណាគឺលោភៈតិដ្ឋិមានអ្នកហ្នឹងណាវានៅខាងក្នុងចិត្តឯនេះទៅចិត្តហ្នឹងវាពុលដោយលោភៈតោតិដ្ឋិមានអ្នកតណ្ហាហ្នឹងដល់តែយើងមានព្រះធម៌ជាឆ្នាំបន្សាបមិនយើងទាំងខ្ញុំទាំងញាតិញោមពុទ្ធបរិស័ទមិនជាទេជាមនុស្សឈឺឈឺតើបយើងនាំគ្នាមកបំពេញបុណ្យកុសលថ្វាយទានធ្វើកឋិនទាននេះមកពីជាយាមដាក់ឆ្នាំបន្សាបជាតិពុលជាតិគីមីហ្នឹងឯងទេណែអប់រំសតិដ្ឋានបដិបត្តិរហូតដល់ឃើញនៅសច្ចធម៌ដែលគឺជាម្ចាស់ប្រកាសសម្ដែងថាត្រឹមតែជាវិថីចិត្តកើតឡើងអស្ចារ្យទេហើយញាតិញោមស្អីវិថីចិត្តកើតឡើងគណៈនេះឥឡូវហ្នឹងស្អីជាវិថីចិត្តដែលកើតឡើងគណៈនេះដាប់យល់ហ៎ណែមិនយល់អត់ទៅស្ដាប់ទៀតទៅមានតែប៉ុណ្ណឹងនៅកលឺហ្នឹងគេលឺញាតិញោមលឺដែរឥឡូវហ្នឹងញាតិញោមលឺឬវិថីចិត្តឥឡូវហ្នឹងអញលឺហ្នឹងណែតែប៉ុន្តែដល់យើងស្ដាប់អញ្ចឹងសិនទៅអញលឺសិនទៅ
ដល់តែយល់ទៅគឺវិថីចិត្តសោតវិញ្ញាណនៃចិត្តកើតឡើងធ្វើកិច្ចដឹងអារម្មណ៍សោតវិញ្ញាណនៃចិត្តនឹងឯងដែលជាអារម្មណ៍ជាទីតាំងជាបឋានៈនៃសតិសតិមានសោតវិញ្ញាណនឹងឯងប្រកបឡើងជាទួធរពេលដែលសតិរលឹកដឹងឃើញទួធរគឺសោតវិញ្ញាណនឹងឯងជាវិថីចិត្តដែលថាត្រឹមតែវិថីចិត្តដែលកើតឡើងធ្វើកិច្ចឬសវនកិច្ចញាតិញោមណាចេះធ្វើលឺកើតទេណៃបើយើងចេះធ្វើលឺកើតនោះកុំឲ្យលឺសំឡេងចង្ហោទៅបានទេហើយបើយើងប្រកែចេះធ្វើលឺហ្នឹងកុំឲ្យលឺគេស្ដីឲ្យទៅបានទេអត់ទេហើយតើលឺហើយគិតវិថីចិត្តតតគ្នាអនន្តរបច្ច័យនេះដឹងគណៈនៃវិថីចិត្តហ្នឹងមិនមែនញាតិញោមទេណាបានពីការស្ដាប់យល់ញៀនថ្នាក់ស្ដាប់នឹងប្រកែណាស្ដាប់យល់ទៅកើតយោនិសោមនសិការៈកើតគិតត្រូវកើតសតបដ្ឋានហ្នឹងមករលឹកដឹងចំពោះសភាវៈដែលកំពុងប្រកបមួយគណៈមួយគណៈនេះបាត់សត្វអស់ទៅទៀតបាត់អ្នកជេរនៅសល់តែសត្វទីរំដែលប្រកបនៅសត្វតែសោតវិញ្ញាណដែលវិថីចិត្តធ្វើកិច្ចលើសំឡេងមួយគណៈយល់ទេញោមណែចង់ថាឲ្យញោមមកទៀតថាមិនយល់អត់ទៅហ្នឹងហើយរហូតតែយល់ដែរហ្នឹងគឺគិតទៅគិតដាប់ធัวណែយើងមកនេះគឺមានប្រយោជន៍ណាស់មកធ្វើកឋិនហ្នឹងហ่ะចង់ញញុប្រយោជន៍មួយបរមត្ថប្រយោជន៍ឲ្យដល់ទិសដៅមួយក្នុងជីវិតឲ្យមានទីពឹងកុំអាស្អីបន្តិចហើយលំបាកណាស់យ៉ាប់អាយ៉ាប់អាអីនឹងយ៉ាប់រឿងស្អីបើរបស់មានគ្រប់គ្រាន់ទាំងអស់ណែរូប28ដក1ស្រីនៅសំ7 27ប្រុសនៅសំ27មានណាលឹះណាទាំងចក្ខុប្រសាទរូបដែលកើតអំពីកម្មគណៈនេះមានហើយធ្ងោលើហើយដល់ឈឺហេតុអីក៏យើងធ្ងោជាហេតុអីក៏យើងពេញចិត្តម្លេះឈឺជាហ្នឹងជារបស់ពិតទេទាំងជាសច្ចធម៌ហ្នឹងអានគាត់មិនឈឺក៏ចេះតែនិយាយទៅឈឺដូចតែគ្នាហ្នឹងទាំងណៃឲ្យតែមានរូបហ្នឹងវេទនាហ្នឹងសញ្ញាហ្នឹងសង្ខារហ្នឹងវិញ្ញាណហ្នឹងទុក្ខវេទនាហ្នឹងអាស្រ័យផស្សៈជាបច្ច័យវាអត់មានសត្វបុគ្គលណាទាំងអស់គណៈនេះកំពុងប្រកបញញុំតាំងពីព្រលឹមមកហូតទួលបាក់ទទួលទានអាហារភោជនថ្មីថ្មីទៀតគួយស្ដាប់ធោណែស្រួលហ្នឹងណាគួយដាក់ធោងក់ឲ្យអំពើចឹងទៅបាយជាតិបាយនោះវាចេះជួយឧបត្ថម្ភទៅងងុយងោកពួកហ្នឹងធម្មតាទេណាយើងកុំឲ្យឃើញថាងងុយងោកងក់ហ្នឹងក៏យើងដែរស្អីក៏យើងដែរស្អីក៏យើងណាមើលឲ្យឃើញថារូបទេវេទនាទេសញ្ញាទេសង្ខារទេវិញ្ញាណទេមានបញ្ញាបច្ចៈទល់នឹងលក្ខណៈនៃសភាវៈបរមត្ថមួយលក្ខណៈអស់នៅគ្រឿងកង្វល់ដែរ
បាននៅទីពឹងក្រៃលែងទៅព្រះសោតាបានណាទៀតមិនតាន់បានត្រឹមសោតាហៅថាចលសោតាទៀតបុគ្គលដែលបានបច្ចៈទល់នឹងលក្ខណៈនៃសភាវៈរបស់នាមរូបដែលកំពុងមានកំពុងប្រកបឃើញថាមិនមែនជាសត្វជាបុគ្គលនេះគ្រប់កណៈដង្ហើមចេញចូលមើលយើងមានស្អីមួយដែលជារបស់យើងក្នុងជីវិតនេះដែលយើងហួងហែងមែនទេណាហួងហែងនោះណាស់ទៅហូតដល់កើតជំនួសឆ្លោះតោះតែងគ្នាហើយប្រកាន់ខំមាត់ខំកອດព្រមនិយាយរស់គ្នានឹងមិនដឹងចង់ទៅរស់ស្អីដែលយើងថាឆ្លោះគ្នាអត់និយាយរស់គ្នានឹងដល់ហើយអត់និយាយរស់គ្នាហើយដើរចិត្តគ្នាសន្លឹងមកផ្្វែតទៅចង់ឲ្យគេរលាយហ្មងមែនណាយើងខំនៅណាម្នាក់ហ្នឹងចង់ឲ្យគេលលាយស្រេចស្រួចអាលាយខ្លួនឯងសោះខ្ញុំដឹងថាលាយអីដែរអាលាយកុសលគុណហ្នឹងកុសលណាក់សិលហ្នឹងខ្ទេចខ្ទីអស់ខ្មុកណែដោយសេចក្តីក្រោតគំនុំគំគួនយើងកុំប្រមូលធัวហ្នឹងយើងអប់រំស្មារតីទំលាយធัวហ្នឹងចោលអាហ្នឹងសត្វជាតិពុលទេលោភៈហ្នឹងជាខ្មោចណែវាមិនជាមនុស្សត្រឹមត្រូវទេលោភៈហ្នឹងជានាមធម៌សត្វជាអកុសលាធម្មាពុទ្ធត្រាស់ដឹងប្រកាសសម្ដែងជាទុក្ខសមុទយៈជាហេតុនាំឲ្យកើតទុក្ខកង្វល់ក្នុងលោកនេះក្រៅពីលោភៈគ្មានណាអ្នកខ្វល់ទេទាំងអស់លោភៈទៅអ្នកចង់នេះចង់នោះចង់រហូតទៅដល់ណាណីហ្នឹងអត់មានទាំងអស់អ្នកចង់ហ្នឹងគឺលោភៈអញ្ចឹងឲ្យចង់ទៅលោភៈទៅណាយើងនៅឲ្យស្ងៀមពិនិត្យសង្កេតចំពោះសភាវៈដែលកំពុងមានកំពុងប្រកបនឹងខ្ពស់ណាមានតម្លៃសម្រាប់ជីវិតយើងមើលនាយកាលៈត្រូវជាបត់របស់អនាថបណ្ឌិកកហបតីទាំងពីដើមតលឪពុកដេញទៅឲ្យស្ដាប់ធัวជួលទៅឲ្យស្ដាប់ធัวទៀតណាអានឹងដល់មិនតាន់មានបញ្ញាយល់ពីសច្ចធัวដល់តែទៅស្ដាប់ធัวយល់ទៅទាំងហ្នឹង1000កហបណៈអត់មានន័យអីសម្រាប់នាយកាលៈទេហិចអៀនទៀតងាញ់តែស្ដាប់ធัวឲ្យគេជួលអីចឹងតែដោយសោតាបត្តមគចិត្តជាមគចិត្តកំពូលគឺកាត់នៅវដ្តសង្សារវដ្តទុក្ខនឹងអស់រលីងតែនៅសល់7ជាតិទៀតដែលហៅថាទុក្ខនិរោធណាលត់សេចក្តីទុក្ខនឹងអស់ណែឧបាអនុបាទនិរោធណែរលត់អស់នៅសេចក្តីទុក្ខនៅសល់តែ7ជាតិទៀតអាស្រ័យគឺសោតាបត្តមគចិត្តហ្នឹងឯងដល់ឃើញច្បាស់នៅជីវិតធម្មតាហ្នឹងទេមិននាយកាលៈហ្នឹងគាត់ដាក់លុយទៅដាប់ធัวទៅគាត់ចាក់ម្ដង10រៀលម្ដង20រៀលអីទេបញ្ញាដែលឃើញសច្ចធัวព្រោះបានស្ដាប់ពីព្រះសម្មាសម្ពុទ្ធបច្ចៈលក្ខណៈនៃនាមរូបដែលកំពុងមានកំពុងប្រកបធម្មតាដោយតញ្ញាញោមពុទ្ធបរិស័ទដែរណែមកពីដើមលោភៈចង់បានលុយហ្នឹងទៅណែលោភៈនឹងជាខ្មោចណែវាមិនជាមនុស្សទេហេតុស័កនឹងជាភ្លើងមោហៈនឹងមេបោបញ្ញាបានជាធัวដែលធ្វើយើងឲ្យផុតចាក្រោះថ្នាក់
យើងកុំទៅសែគប់លោភៈទោសៈមោហៈពាក្យថាកុំទៅសែគប់លោភៈទោសៈមោហៈគឺស្មើគ្នានឹងបញ្ញាកំណត់ដឹងនៅការពិតនៃជីវិតដែលកំពុងមានកំពុងប្រកបពេលហ្នឹងជុំវិញខ្លួនយើងយើងមិនចាំបាច់ប្រឹងតម្រង់តម្រែប្រមូលឲ្យមកត្រូវនឹងជីវិតយើងទៀតទេពេលណាដែលមានបញ្ញាបច្ចៈទល់នឹងសច្ចៈធម៌ដែលកំពុងប្រកបដោយវិបស្សនាញាណណាព្រោះសតិជាធម្មជាតិរលឹកចំពោះលក្ខណៈនៃបរមត្តដែលកំពុងប្រកបនៅក្នុងពុទ្ធិកាបានសម្ដែងពីកាយវេទនាចិត្តធម៌ប៉ុន្តែមិនមានអ្នកណាបញ្ជាបង្កប់សតិបានទេតែឧបនិស្ស័យការសន្សំអធ្យាស្រ័យអប់រំរឿយរឿយទៅកម្លាំងនៃកុសលនឹងគ្រប់គ្រាន់ជាឧបការៈធ្វើឲ្យសតិថ្នាក់សតិប្រធាននឹងកើតរលឹកចំពោះសភាវៈបរមត្តមួយលក្ខណៈមួយលក្ខណៈតាមទ្វាភ្នែកទីជាចំណោះអណ្ដាតកាយនឹងប្រកបឡើងជាតួកាយជាតួធោជាតួវេទនាជាចិត្តប្រកដីធម្មតាធម្មតាអត់មានយើងទៅជ្រើសទេអាយើងជ្រើសនឹងអានឹងគិតខ្លួនឯងអានឹងជាងៀទៀតណាយើងតម្រូវអ្វីអ្វីឲ្យមកដូចចិត្តយើងគំនិតយើងតាមពិតណាគំនិតនឹងមិនមែនសតិប្រធានបដិបត្តិទេសតិប្រធានបដិបត្តិនឹងគឺអស់នៅភាពមួមងសៅមងក្នុងចិត្តគឺចេញមកបរិសុទ្ធនៃសត្វទាំងឡាយសតិប្រធានបដិបត្តិហ្នឹងកំចាត់បងនៅអភិជានឹងតោមនោក្នុងលោកសតិប្រធានបដិបត្តិហ្នឹងឯងមើលប្រកាសមកជាចក្ខុវិញ្ញាណសោះទេជាធានវិញ្ញាណសោះទេជាជីវហាវិញ្ញាណសោះទេជាកាយវិញ្ញាណសោះទេជាចិត្តទេខឹងនឹងវាអត់មានសត្វបកគលតួខ្លួនហើយស្រាប់តែយើងហួងហែងព្រោះខ្វះសតិហ្នឹងឯងដល់តែសតិកើតឡើងចិត្តខឹងហ្នឹងក៏វាមិនមែនជាយើងដែរហើយកំពុងរលត់ទៅអស់ទៅសូន្យទៅនេះអាគណៈដែលឃើញការកើតការរលត់ជាតួវិបស្សនាកំចាត់បងនៅនិច្ចសញ្ញាក្នុងសភាវៈគ្រប់យ៉ាងគណៈដែលឃើញហ្នឹងយើងសិតតែចង់បានត្រូវការហ្នឹងមកពីការសម្គាល់ខុសហ្នឹងក្នុងរូបក្នុងសម្លេងក្នុងក្លិនក្នុងរសក្នុងផោតតពៈហ្នឹងដល់តែមានវិបស្សនារូបកើតព្រោះបច្ច័យហើយកំពុងអស់ទៅអ្នកកើតអត់មានទេអ្នករលត់អត់មានទេយើងនៅគិតតែយើងកើតយើងរលត់អានឹងធម្មតាទេអត់តន់មានសតិប្រធានបដិបត្តិដល់តែមានសតិប្រធានបដិបត្តិឃើញទួធោអ្នកកើតអាស្រ័យបច្ច័យហើយរលត់ទៅអ្នកកើតអត់មានអ្នកតាំងនៅអត់មានអ្នករលត់ទៅក៏អត់មានដែរបានន័យថាបាត់សត្វបុគ្គលទួខ្លួនហើយសតិប្រធានបដិបត្តិនឹងអានឹងឯងដែលថាយើងស្វែងរកទីពឹងសម្រាប់ខ្លួនយើងនឹងណាណាក៏ឲ្យសុខយើងមិនបានដែរបន់ស្រន់បួងសួងទេវតាប្រមាណណាក៏មិនមាននរណាផ្ដល់សេចក្តីសុខក្រៅពីយើងអប់រំចិត្តទទួលស្គាល់ការពិតនៃជីវិតដែលជាសច្ចធម៌នេះទេនឹងពេលហ្នឹងដែលញញុំអប់រំចិត្តដូចកាលពីព្រះអង្គគង់នៅសាវកស្ដាប់ធម៌ដូចនាយកាលៈឯហ្នឹងព្រះអង្គត្រាស់សម្ដែងពីរឿងណាសោតាហ្នឹងជាធោប្រសើរពងពោះលើលោកនេះលើការលើអធិបតីនៅលើលោកនេះបាត់ថាជាឯករាជេណៈសក្កសកមនេនវាណាសពលោកាធិបច្ចេណៈសោតាបតៈបលង្វរังសោតាបតិផលហ្នឹងណាគឺការឃើញត្រូវផ្ដើមយល់ត្រូវហ្នឹងចេញពីហ្នឹងទៅ
បើសើជាងការបានឯករាជ្យលើផែនដីបានទៅកាន់ឋានសួគ៌បានជាអធិបតីនៅលើលោកនេះគឺសោតាបត្តិផលនឹងសូមញាតិញោមមានឧបនិស្ស័យបានត្រាស់ដឹងនូវសច្ចធម៌គ្រប់គ្រប់គ្នាសូមអនុមោទនាសាធុណាគុណព្រះបានរៀបរាប់នៅក្នុងកិច្ចបដិបត្តិសំខាន់នៅក្នុងជីវិតយើងហាក់ដូចជាថាការស្ដាប់ពធហ្នឹងគ្រាន់តែជាការសន្សំបុណ្យចាំទៅប៉ុន្តែអ្វីដែលសំខាន់ជាបុណ្យហើយគឺប្រកបទៅដោយបញ្ញាចា៎ក្នុងការដែលយើងបានយល់ដឹងអំពីអ្វីៗនៅក្នុងជីវិតយើងហ្នឹងកាលណាយើងដឹងថាអ្វីៗជាអារម្មណ៍របស់វិថីចិត្តចឹងទៅយើងយល់ពាក្យថារបស់យើងរបស់អ្នកដទៃក្រណសន្និមត់ហ៎ព្រោះសន្និមត់ហ្នឹងមានជម្រៅចឹងតើដឹងដល់បរមត្តនោះបានយើងស្គាល់សន្និមត់ទៅបានព្រោះបើមិនចឹងទេយើងមានស្គាល់សន្និមត់ទីណាព្រោះយើងមែនអ្នកដតីមែនរបស់យើងមែនរបស់អ្នកដតីមែនអាហ្នឹងអត់ស្គាល់បញ្ញត្តិទេអត់ស្គាល់សន្និមត់ទេតើដឹងបរមត្តដូចជាយើងដឹងថាអ្វីៗទាំងអស់ក្នុងលោកហ្នឹងជាអារម្មណ៍របស់វិថីចិត្តមែនមែនណាអត់មានវិថីចិត្តកើតវាអត់មានអ្វីទាំងអស់ដែលយើងតែងតែកើតទុកយើងតែងតែសុបាយចិត្តយើងតែងតែត្រេកអរថារបស់យើងអីអីទាំងអស់ហ្នឹងណាគឺដោយសារមានវិថីចិត្តកើតឡើងទេតើគ្រាន់តែថាក្នុងវិថីចិត្តហ្នឹងវាប្រកបទៅដោយអវិជ្ជាប្រកបដោយសេចក្តីប្រកាន់អីអីចឹងទៅហ្នឹងហើយអញ្ចឹងបានពុទ្ធបរិស័ទយើងយល់ថាអារម្មណ៍ទាំងអស់នឹងឯងជាអារម្មណ៍របស់វិថីចិត្តហើយដឹងថាវិថីចិត្តមិនមែនមនុស្សសត្វមិនមែនមនុស្សទេវតាមិនមែនអ្នកក្រអ្នកមានមិនមែនសិទ្ធិតែមិនមែនបរិជាមិនមែនប្រអិនប្រព្រំវិថីចិត្តក៏មិនមែនជាគោក្បីកាយឆ្មាគឺគ្រាន់តែជាដំណើរជីវិតដែលវាមាននាមធម៌តគ្នាសំបីតែចុតិក៏ត្រូវតទៅបរិសន្ធិដែរនោះអញ្ចឹងក្នុងជីវិតហ្នឹងវាមានវិថីចិត្តហ្នឹងដែលកើតឡើងដឹងអារម្មណ៍នឹងឯងជាធម្មជាតិសំបុនសំបាបសំកិលេសអីអីទាំងអស់ហ្នឹងក្នុងការដឹងនៅអារម្មណ៍ហ្នឹងដល់អញ្ចឹងទៅយើងបានយល់ដឹងថាអាការសន្និមត់នេះគឺក្រំតែសន្និមត់គ្នាទេឲ្យវាមានបរិសស្ត្រីកុហកបព្វជិតមនុស្សទេវតាណាមកមានអ្វីៗក្នុងលោកក្រៅតែពីវិថីចិត្តដឹងអារម្មណ៍ហ្នឹងគឺអត់មានទេអញ្ចឹងគឺថាអាការដែលយើងត្រូវជ្រួលច្បល់ទៅភ្លុកភ្លឹកទៅភ្ញាក់ផ្អើលទៅជាមួយអារម្មណ៍ក្នុងលោកវាត្រូវធូរស្រាលចុះហើយបើវាអត់មានអីសំខាន់អារម្មណ៍ទាំងអស់ក្នុងលោកហ្នឹងមានដោយសារតែមានវិថីចិត្តហើយបើយើងមិនប្រកាន់វិថីចិត្តជាខ្លួនយើងហើយនោះអ្វីៗវាអត់មានគួរឲ្យញាប់ញួរគួរឲ្យភ្ញាក់អើលទៅទេប៉ុន្តែមនុស្សក្នុងលោកញាប់ញួរតែភ្ញាក់អើលណាហ្នឹងឯងភ្លុកភ្លឹកណាគឺថាបើថាពេញចិត្តវិញក៏ត្រេកអររំភើបញាប់ញួរទៅជាមួយគ្នានឹងអ្វីៗទាំងអស់ហ្នឹងដោយមិនបានកំណត់ចែករូបធម៌ដៃឡែកនាមធម៌ដៃឡែកហ្នឹងហើយរូបធម៌នាមធម៌ហ្នឹងរៀងៗព្រះអង្គរៀងៗខ្លួនហ្នឹងឯងចឹង
មានគ្រប់ព្រះអង្គគ្រប់គ្នាសេចក្តីពិតនឹងនៅចាំតែឲ្យដឹងអត់មានចេះរត់ទៅណាទេឲ្យតែយើងពេលនឹងប្រឹងប្រែងស្ដាប់ពិចារណាសន្តានាដើម្បីឲ្យយល់ដឹងថាជីវិតរបស់យើងនឹងវាមានរូបជាធាតុមិនដឹងអត់មានចាំបាច់ត្រូវខ្វល់រវល់អីដោយការហួងហែងទេដូចជាសាកស្លាប់អញ្ចឹងវាដូចជាអ្នកដែលស្លាប់ទៅហើយមិនបានមកនៅហួងហែងរូបកាយខ្លួនឯងអញ្ចឹងប៉ុន្តែអត់ដែលយើងនៅរស់នេះវានៅវិញ្ញាណទេតាមាននៅយើងឯណាហើយរបស់ទាំងអស់ក្នុងលោកដែលមនុស្សភ្ញាក់ផ្អើលប្រព្រឹត្តបាណារិបាតអត្តនេទានគ្រប់សង្កត់ដោយអំណាចរំលោភជិះជាន់លួចប្លន់ឆក់ដណ្ដើមបោកប្រាស់អីសពគ្រប់ទាំងអស់ហ្នឹងតាមពិតគ្រាន់តែជាអារម្មណ៍របស់ចិត្តសោះបើយើងមិនប្រកាន់ចិត្តជាខ្លួនយើងហើយហ្នឹងចឹងហើយបើពោលទៅតាមអំណាចនៃអវិជ្ជាតណ្ហាវិញគឺរបស់ក្នុងលោកនេះវាអត់មានរបស់អីដែលសម្រាប់ឲ្យយើងបានស្រាប់ស្រាប់ទេបានដូចថាវាអត់មានយើងបានមកដែលអត់មានបំណុលគឺវាអត់មានតម្លៃដើម្បីថាយើងត្រូវសងបំណុលអីហ្នឹងវាដូចភាសាអង់គ្លេសថា free free ណាអញ្ចឹងយើងគ្រាន់តែខ្ចីពាក្យហ្នឹងយកមកដើម្បីឲ្យយល់ក្នុងសេចក្តីដែលថារបស់ក្នុងលោកហ្នឹងវាអត់មានណារបស់ដែលដូចថាគេឲ្យយើងទៅទេអត់មានបំណុលណាវាអត់មានទៀតឲ្យតែអេតាំងមាក់មាក់គឺត្រូវតែជាប់បំណុលចឹងហ្មងចឹងឲ្យតែថានោះរបស់អញវាព្រោះអានឹងវាជាតណ្ហាចឹងហើយមានទោសដល់តែថាត្រូវប្រហារជីវិតទៀតផងមានទោសហ្នឹងវាធ្ងន់ដល់តែថានាំឲ្យមានជាតិព្រោះតណ្ហាជាទុក្ខសមុទ្យនាំឲ្យមានជាតិហើយជាតិហ្នឹងគឺថាជាទីលានប្រហារជីវិតហើយព្រោះណាជាតិហ្នឹងវាកើតមកពីមានភពអញ្ចឹងជាតិយ៉ាងម៉េចភពយ៉ាងម៉េចថាភពហ្នឹងវាជាកម្មជារូបហើយនឹងលោកិយវិបាកទាំងបដិសន្ធិកាលទាំងប្រវត្តិកាលអាហ្នឹងហៅថាភពឯដល់ទៅជាតិជារាមរណៈអង្គធัวគឺជីវិតន្ត្រីគឺរូបជីវិតន្ត្រីហើយនឹងជីវិតន្ត្រីចេតសិកបើចែកទៅជាខណ្ឌ2រូបជីវិតន្ត្រីជារូបខណ្ឌជីវិតន្ត្រីចេតសិកជាសង្ខារខណ្ឌអាហ្នឹងឲ្យយើងដឹងថាជាតិនឹងអង្គធัวនឹងដែលឡែកអំពីភពនឹងចឹងភពនឹងមានអង្គធัวច្រើនកម្មជ្ជរូបទាំងអស់ហើយនឹងលោកិយវិបាកទាំងក្នុងបដិសន្ធិកាលទាំងក្នុងប្រវត្តិកាលបានភវបច្ចយាជាតិនឹងវាមានវាមានជីវិតន្ត្រីនឹងឯងអញ្ចឹងទុក្ខសច្ចនឹងវាជាប់ទៅដោយអន្ត្រីនឹងហ្នឹងឯងដែលជាទុក្ខអរិយសច្ចៈនឹងដោយសារវាមានកម្មកិលេសដែលនាំឲ្យមានវិបាកបរិសន្ធិកម្មជ្ជរូបអញ្ចឹងកម្មកិលេសនឹងវាអាស្រ័យតណ្ហានេះឯងអញ្ចឹងគឺយើងមើលវដ្តសង្សារដែលនាំយកសត្វលោកទៅប្រហារជីវិតនេះយើងស្ថិតតែជាអ្នកទោសត្រូវប្រហារជីវិតទេថ្ងៃដែលគេត្រូវប្រហារជីវិតយើងនឹងកាន់តែខិតចិត្តណាស់មកហើយនឹងឯងទៅដែលមនុស្សយើងភ្លេចចំណុចនឹងមួយភ្លេចនឹងភ្លេចណាស់ទៅតែហ្មងណាចឹងភ្លេចណាស់ភ្លេចតែថ្ងៃមួយដែលយើងនឹងឯងត្រូវគេនាំយកទៅប្រហារជីវិតនឹងភ្លេចមិនបានដឹងថាខ្លួនឯងនឹងជាអ្នកទោស
ហើយលោកនេះជាគុកណាចំណងកម្មគុកវត្តតើមានអីជារបស់យើងណាចំណងកម្មគុកវត្តតើយើងគិតថាគុកនឹងជាផ្ទះយើងឬក៏អ្វីជារបស់យើងនឹងអាចមានតែព្រះនិព្វានទេចឹងដែលជាទិសដៅដែលយើងត្រូវទម្លាយគុកនឹងឯងនេះហើយយើងនឹងគឺមិនមែនជាអ្នកជាប់គុកល្មាក់ល្មមតែជាអ្នកទោសត្រូវប្រហារជីវិតទៀតតើមានស្អីជារបស់យើងនឹងឯងចឹងដូច្នេះនៅក្នុងការដែលពុទ្ធបរិស័ទយើងបានសិក្សានៅក្នុងមហាកុសលនេះបានយើងឃើញថាលំអនៃមហាកុសលនឹងមានការដាក់ចុះនៅអ្វីនៅក្នុងភពនឹងហើយមានដំណើរទៅកាន់ព្រះនិព្វាននឹងយើងមើលមហាកុសលអត់មានកាន់យកនេះបោះអញនោះបោះអញទេតែមហាកុសលនឹងគឺជាកេសរផ្កាណាដែលបានទៅជាក្បាលទឹកមុំអត់ទៅពំយកផ្កាមកធ្វើក្បាលទឹកទេឃើញណាអត់មានទៅយកផ្កាមកទួងមកទេតែយកតែកេសរទេហើយលះបង់ផ្កានឹងចោលឃើញណាមហាកុសលទេសម្រេចដោយការសន្សំក្នុងសន្តានទៅកាន់ព្រះនិព្វានណាដោយទៀននូបនិស័យសៃឡូបនិស័យភេវនូបនិស័យហ្នឹងណាឃើញណាហ្នឹងឯងអាហ្នឹងឯងទេដែលជាឧបនិស័យនៃអរិយមគ្គអរិយផលនៅក្នុងបីដកលេខ33ឧទានសោតព្រះអត្ថកថាសម្ដែងពីទាននូបនិស័យសៃឡូបនិស័យភេវនូបនិស័យហើយយើងយល់អំពីទានសិលភេវនាជាឧបនិស័យនៃអរិយមគ្គបើទាននូបនិស័យសៃឡូបនិស័យកណាហ្នឹងឯងចឹងឧបនិស្ស័យនៃមគ្គផល3ខាងក្រោមដែលភេវនុឧបនិស្ស័យហ្នឹងគឺជាឧបនិស្ស័យដ៏មានកម្លាំងដែលឲ្យសម្រេចនៅអរហត្តមគ្គហ្នឹងឯងចឹងប៉ុន្តែអាហ្នឹងហើយចំណុចខ្លឹមសារនៃពធគឺយើងមិនមែនគ្រាន់តែស្ដាប់ឮយកសំឡេងទេត្រូវយកអត្ថយកសេចក្តីប៉ុន្តែអញ្ចឹងគឺត្រូវប្រឹងទាំងអ្នកសំដែងប្រឹងទាំងអ្នកស្ដាប់ដើម្បីឲ្យវាបានអត់បានសេចក្តីហ្នឹងឯងត្រង់ដែលថាត្រូវលះបង់អ្វីហ្នឹងវានៅត្រង់ណាវានៅត្រង់ដែលថាមហាកុសលជាឧបនិស្ស័យហ្នឹងមិនកាន់យកនោះជារបស់អញណានោះជាអញនោះជាខ្លួនអញទេអាហ្នឹងឯងដូចជាមេឃុំដែលអត់បានទៅយកផ្កាទេតែយកកេសរអាកេសរនេះឯងដែលជាឧបនិស្ស័យដែលត្រូវសន្សំក្នុងសន្តានទាំងហ្នឹងឯងហើយអ្វីគឺត្រូវលះបង់ដោយទៀនគឺណាយើងចេញទៅជាការលះបង់សិលក៏ជាការលះបង់ចំណាប់ណាស់លះបង់ជាងទៀនទៅទៀតសមថៈក៏លះបង់នៅវត្ថុកាមគុណក្រៃលែងជាងសិលទៅទៀតវិបស្សនាតតាំងកបហានៈរហូតដល់ទៅអរិយមគ្គជាសមុឆេទបហានៈអានេះសិតទៅជាការលះបង់ឃើញទេមានតែការសន្សំចំដានជាឧបនិស្ស័យនៃលោកុត្តរៈតែប៉ុណ្ណឹងទេនេះដែលយើងត្រូវមកយល់ខ្លឹមសារដែលជាការលះបង់នៅរបស់ក្នុងលោកនឹងគឺមានតែមហាកុសលនឹងឯងដែលសន្សំក្នុងសន្តានទៅវាអត់មានអ្វីដែលថានោះជារបស់យើងទេអាហ្នឹងដែលយើងត្រូវប្រតិបត្តិឲ្យបានត្រឹមត្រូវជាមួយគ្នានឹងលោកនេះ
គឺវាមានច្បាប់ត្រឹមត្រូវស្រេចហើយទុកសមុទ្ទយៈអត់មានអ្វីដែលថាជារបស់ដែលបានមកដោយអត់បំណុលទេអត់មានហ្វ្រីហ្វ្រីដូចថាសុបាយរីករាយរបស់អញអីចឹងទៅហើយនៅតែទៅនៃពេនតដែររបស់អញហ្នឹងគឺអត់ទេឲ្យតែនៅក្នុងអំណាចតណ្ហាច្បាប់ក្នុងវត្តដាក់ហ្នឹងវាត្រូវតែទៅរោគជាតិជារាមរណៈคล้ายទៅជាអ្នកទោសដែលត្រូវប្រហារជីវិតអញ្ចឹងប៉ុន្តែច្បាប់ដែលប្រព្រឹត្តទៅដើម្បីព្រះនិព្វានជាឧបាយនៅក្នុងការដាក់ចុះនៅរបស់ក្នុងលោកគឺការសន្សំចំណានដោយអំណាចជាវិនិច្ឆ័យវិធ័យដែលជាមហាកុសលប្រៀបបីដូចជាគេសអផ្កាអញ្ចឹងបានជូនទៅបងនិតដើម្បីឲ្យប្រកាសនៅភាសាបាលីត្រង់ដែលថាព្រះពុទ្ធអង្គដូចជាផ្កាឈូកដែលរីកនៅពេលដែលព្រះអាទិត្យរះឡើងពេលព្រឹកហ្នឹងហើយព្រះធัวដូចជាទឹកដមនៃកេសរផ្កាចំណែកព្រះសង្ឃដូចជាភមរៈជាតិប៉ុន្តែដែលមានពួកមានគណៈហ្នឹងទៅយកកេសរផ្កាហ្នឹងមហាកុសលនៃពុទ្ធបរិស័ទនេះដូចជាភមរៈជាតិមានឃុំជាដើមនេះនឹងឯងមើលគឺថាកេសរណាកេសរនេះគឺថាជាការសន្សំមហាកុសលណាអត់មែននោះជារបស់អញនោះជាអញនោះជាខ្លួនរបស់អញទេណាក់ទៀនណាក់សិលណាក់សមថៈវិបស្សនានឹងគឺជាមហាកុសលនៃពុទ្ធបរិស័ទដែលអប់រំចម្រើនសតិប្បដ្ឋានវិបស្សនាទាំងសូមអនុមោទនីបតុមង្គវិយៈពុទ្ធោតបៈភវៈមធុវិយៈធម្មោតតុបៈភោគីភមរៈកេណោវិយៈសង្ឃោព្រះពុទ្ធឧបមាផ្កាឈូករីកល្អព្រះធัวបវរដោយកេសរផ្កាព្រះសង្ឃដោយឃុំក្រេបល្អងបផាលុះលោកតរាឧបមាក្បាលទឹកសូមអនុមោទនាសាធុសាធុទាំងណាថាឆ្លើយបញ្ហាគុណចាស់មកភាពសាសូលោកគ្រូតើបរិខាទាំងឡាយផ្សេងផ្សេងដែលកើតពីអានិសង្សលៀបណាអានិសង្សលៀបលៀបភៈទាំងសោភួរទាំងណាហ្នឹងខ្មែរខ្មែរយើងវាមានអញ្ចឹងលៀបដូចគ្នាប៉ុន្តែមួយផ្សេងនឹងភួរអាហ្នឹងលៀបភៈសការៈឬយើងផ្សេងនឹងបអាហ្នឹងវាដូចឆ្នាំលៀបអីអីអញ្ចឹងទៅហ្នឹងឯងវាចេញនៃទៅផ្សេងអញ្ចឹងណាលៀបដូចគ្នាឯអានិសង្ខយ៉ាងសង្សងដូចគ្នាបានតែមួយសង្សៈហ្នឹងហើយមួយសង្ខៈអញ្ចឹងទៅហ្នឹងគុណចាសេត្រូវអានិសង្ខហ្នឹងអានិសង្ខសលៀបសម្ពុតកថាដែលទាយកទាយិកាបានវេចំពោះមុខសង្ខហើយតែសង្ខមិនទាន់បានណាចែកឲ្យទៅជារបស់បុគ្គលទេតើក្រហមមានសិទ្ធចាត់ចែងនៅគ្រឿងបរិខារទាំងនោះដែរឬទេបើចាត់ចែងមានទោសឬអត់បើមានទោសមានទោសយ៉ាងណានេះគឺជារបស់សង្ឃទេកណាទោះជាណាឲ្យទៅណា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 ក៏ដោយដែលណាមិនមែនជាអ្នកមានសិទ្ធដើម្បីនឹងចែកហ្នឹងអាហ្នឹងគឺត្រូវសងសង្ឃទៅសងមកសងវិញហ្នឹងឯងអញ្ចឹងគឺអានិសង្សលៀបហ្នឹងវេថ្វាយដល់សង្ឃជារបស់សង្ឃចឹងគឺសង្ឃសង្ឃហ្នឹងជាអ្នកចែកហ្នឹងគាត់ថាជាអ្នកចែកចៃវោហៅថាចៃវរៈភាជកៈអញ្ចឹងទៅហ្នឹងឯងហើយជាអ្នកចែកផតផតតេសកៈអញ្ចឹងទៅចែករបស់អីអីផ្សេងផ្សេងទៀតក៏មានការសន្និបាតទៅតាមហ្នឹងតាមសង្ឃដ
ែលបានសន្និមត់ពីខោអង្គហ្នឹងកណាដែលជាអង្គមានកតិល្អមិនលំអៀងបានមកជាអ្នកចែកអ្វីអ្វីជារបស់សង្ឃហ្នឹងដែលជាលក្ខុភ័ណ្ឌហ្នឹងណាចែកចែករបស់ជាលក្ខុភ័ណ្ឌចឹងនឹងឯងគ្រុភ័ណ្ឌគឺអត់ចែកទេនៅជារបស់សង្ឃអញ្ចឹងចែកក៏មិនឈ្មោះថាចែកដែរនឹងឯងគឺជាគ្រុភ័ណ្ឌនៅតែជារបស់សង្ឃអញ្ចឹងហើយនេះលក្ខុភ័ណ្ឌហ្នឹងគឺត្រូវចែកដោយអំណាចណាសង្ឃចឹងហ្នឹងឯងតាមព្រះវិន័យចែកចៃបរហ្នឹងតាមលំដាប់យមិចមិចចាំទៅចឹងអញ្ចឹងគឺថាយើងត្រូវគោរពរបស់សង្ឃចឹងសម្បីព្រះរមៀនវិភៈក៏ព្រះអង្គទ្រង់គោរពសង្ឃដែរដូច្នេះអ្វីដែលកើតមានដល់សង្ឃគឺយើងត្រូវតែគោរពកោតក្រែងតាមធម៌តាមវិន័យម្យ៉ាងដើម្បីជាប្រយោជន៍សពនៃជីវិតខ្លួនឯងម្យ៉ាងដើម្បីការតាំងនៅនៃព្រះធម៌ព្រះវិន័យកុំឲ្យព្រះធម៌ព្រះវិន័យល្បេះល្បោចហិនហោចដោយសារតែខ្លួនយើងជាអ្នកមិនគោរពគឺត្រូវរក្សាព្រះធម៌ព្រះវិន័យដូចជាថែរក្សាព្រះសាសនាដើម្បីឲ្យបានគង់នៅដូច្នោះដែរទាំងក្នុងការចែកនឹងគឺថាមិនចេះតែតាមគំនិតទេមិននៅលើដោយថាបច្ចវតិកាចង់ដោយថាប្រកេនសាមណេរតែស្បង់មួយពួរមួយអីទៅប៉ុណ្ណឹងទៅបានហើយលោកឯងលោកណេននោះអីអីអញ្ចឹងគឺអត់ទេណារបស់នឹងគឺមានចំណែកតាមព្រះវិន័យទាំងត្រូវចែកតាមវិន័យហ្នឹងឯងពីព្រោះវិន័យហ្នឹងគឺថារៀបចំស្វ័យប្រវត្តិហ្មងតែកាលណាវេថ្វាយដល់សង្ឃរបស់នឹងជារបស់សង្ឃវិន័យនឹងត្រូវចែកគឺថាជាចំណែកអង្គណាអង្គណាអង្គណាអីមាននៅក្នុងនឹងហើយស្រេចក៏ណាហ្នឹងឯងតែកាលណាយើងចែកដោយលំអៀងចែកមិនល្អមិនត្រឹមត្រូវគឺវាជារឿងដែលយើងមិនរួចពីបាបកម្មពីវេរាហើយនាំឲ្យមានការបាត់បង់នៅព្រះវិន័យដែលជាឫសគល់នៃពុទ្ធសាសនាទៀតផងដែលយើងប្រព្រឹត្តត្រឹមត្រូវតាមព្រះវិន័យទៅគឺថាពុទ្ធសាសនាភ្លឺចិញ្ចាចិញ្ចែងទៅតែម្ដងដោយសារការចេះដឹងនឹងអញ្ចឹងគឺថាការចេះដឹងនឹងដែលអាចថែរក្សាពុទ្ធសាសនាបានទាំងសូមអនុមោទនាសូមអរគុណអរគុណគ្រូព្រមទាំងកណ្ដាគុណចាស់គ្រប់អង្គញាតិញោមបានបូជាពធទេសនាសរុប10,350,000រៀលណាបាទសក់ស្វាយហើយបាទសកាតារាទីនឹងបរមេដាបេដា $15គ្រូធនវិទ្យាសៅបាទសកាមិញសារាបាទសកាពោតវិញនឹងម្ដាយបាទសកាជួនសិមហួនបាទសកាជួនស្រីបាទសកាថៅមនីព្រមស្វាមីបាទសកាស្ថារិមនីសេដ្ឋាបាទសកាសិនយាយហួយនឹងពុតបរស័តបូជាគ្រប់កថាទាំងអស់113នាក់ស្មើនឹង$316អ្នកខ្លះក៏$10 $15ជាដើមព្រមទាំងបាទសកាទីដាដៅស្វាមីខេវិន $5បាទសកាខុតវន្ថា20,000រៀលបាទសកាស្រីធួ20,000រៀលបាទសកាចាន់មូនី40,000រៀលពុទ្ធបរិស័ទសរុប160,000រៀលណាហើយបាទសកាឧបេខាបុជាពធ30,000រៀលបាទសកាក្រុមវេនសាមគ្គី3កើតបុជាពធ36,000រៀលហ
ហើយបាសកាជំនិសយាប៉ុលនាងកូនចៅគឺបានបូជាវត្ថុ 50,000 រៀលបាសកាហេងសិដ្ឋា $10 បាសកាផាំងស្រួយប្រុសកូនចៅត្រៃថត់មួយចៃ4 $200សម្រាប់កឋិនទានវត្តព្រៃរស័យបាសកាអ្នកបងបាសកាកាំងឯណៃបាសកអង្គាសេងឆៃអ៊ូព្រមទាំងអ្នកកូនចៅប្រុសស្រីត្រៃថត់មួយប្រាក់អមត្រៃ $200ប្រាក់បូជាវត្ថុ $100ព្រមទាំងបាសកាឡាយសុវណ្ណកូនចៅបាសកាលោកអង្គាសុខសុខាបាសកាច័ន្ទលៀងព្រមទាំងបតបូជាវត្ថុ$100បាសកាជាមថុចនឹងកូនក្មួយអនត្រៃធំ30,000រៀលចៃ4លោកអាចារ្យ10,000រៀលណាហើយបាសកាអ្នកគ្រូវេជ្ជបណ្ឌិតតលច័ន្ទបូនីព្រមទាំងបតនៅចំណានចៃចាក់បូជាវត្ថុ$100ហើយត្រៃធំមួយទៀតហើយបាសកាជាស៊ីវទៀងជាអាយទៀងជាសត្វទៀងហើយនៅបាសកចុកមិលចុកមិលសន្តិភាពបាសកាជាកែមនេះអ្នកពោសាទទៀតបាទបូជាវត្ថុ25,000រៀលត្រៃថោមួយព្រមទាំងបាសកជារានីបាសកាលឹមសុផាន់ប្រកូនចាលៀងមួយបូជាវត្ថុណា400,000រៀលក្រំវែងពុតបាសក14កើតបូជាវត្ថុ$100ហើយបាសកាគីស៊ីនជាមួយខាត់គីមកាត់កំឡែងបូជាវត្ថុ$20បាទសិកាតូចឡៃស្រួនប្រនឹងកូនចៅ $50ប៉ៅលន់កូនចៅ20,000រៀលប៉ៅសុធានិងភរិយាលន់ទឹកបាត់$20ហើយក្រុមវែង300បញ្ញៃទេសនាលោកគ្រូ40,000រៀលអញ្ចឹងហ៎40,000ណាហើយពុតបោះស័កទូលសង្កែរាជធានីភ្នំពេញបូជាវត្ថុ445,000រៀលហើយបាសិកាកេងចន្ទាកេងអតរានកូនចៅញាតមិត្តបូជាវត្ថុ60,000រៀលវត្តព្រៃសីបាសិកាដែលលឹមសារិនបូជាវត្ថុ$10បាសកាញឹកថារីហៅម៉ៅ$10ប្រងបាសកាឈឿនសេកប្រនកូនចៅរួមទាំងញាតភូមិ class នៅភូមិណាបូជាវត្ថុ50,000រៀលហើយប្រាក់អមត្រៃជាមួយមហាបាសកាកាំងរិចណៃគឺ205,000និង $20ថែមទៀតបាសកាហេងសុបញ្ញាបាសស្រីប៊ុនលីព្រមទាំងបុត្រ100,000រៀលស្រីហេសភានស្វាមីបុត្រ100,000រៀលបាសកាកៅសហៀនិងកូនចៅ$20និង5,000រៀលហើយបាសកមានឋានិតបាសកាឈុំស៊ីធួនណាត្រៃថប់មួយប្រាក់$10ហើយបាសកាឌួងលីណាបាសកាលីកាព្រមស្វាមីត្រៃថប់មួយប្រាក់អមត្រៃ$250វេនទី9ហើយបាសកាឌួងលី $10បាសកាជាសវណ្ណី $5ជាសណាវី $5បាសកាគំណាវី $5ហើយបាសកាវ៉ាន់មនីនិងកូនចៅប្អូន20,000រៀលបាសកាលឹមជូប្រនកូនចៅងៀត $10បាសកាអូនញ៉ោនិងកូនចៅចូលរួមកឋិនវត្តវេលវ័តហើយព្រះសីចំនួន$100ហើយបាសកសុនដរិនបាសកាទូចន្ទីព្រមទាំងធម្មញាតធម្មិតបូជាវត្ថុ$100និង100,000រៀលហើយបាសកាឡៅឈីខួយបាសកាផៃសិលៀងកូនចៅបូជាវត្ថុ$35បាសកាណាហួសៀវឌីនិងស្វាមីនិងម៉ែនផាណាបូជាវត្ថុ40,000រៀលបាទអ្នកម្ដាយលោកជំទាវអ្នកម្ដាយនិងបងជំទាវនុនមេលីព្រមបូជាវត្ថុ24នុនមេលីឡើងជំទាវណា24,000ហើយត្រៃថប់មួយប្រាក់អនត្រៃ20,000ទៀតហើយនៅពិខុបរិវត្តតោវឹងប៉ុនវត្តវត្តចម្បានួនស្រីខេត្តម្ដងមានជ័យត្រៃថប់មួយប្រាក់50,000រៀលពុទ្ធបរិស័ទដានមកបុត90,000រៀលហើយបាសិកាពៅសារានបុញ្ញាធុបជាពធោណា1 2 10,000 110,000រៀលណាហើយត្រៃថោមួយអនត្រៃ $50បុជាពធោ$10បាសកចេញកំហេកបុជាពធោ$5បាសិកាប្រាក់សុខុមចូលប៉ុនកថិនណា $50និង $10ពុទ្ធវស័តក្រុមវែងបាសិការស់ចិនបុជាពធោ450,000រៀលប្រាក់អនត្រៃណា700,000រៀលបាសកគួយ
ួងលៀងផេងបាសការជួសសិហៀង10ដុល្លារបាសការឡុងមនីបញ្ញាស្វាមីបុតត្រៃថោម1ប្រាក់50ដុល្លារពុទ្ធវស័ក350000រៀលបាសការជនសុគីនៅក្មួយព្រមទញាតបូជាពធោ300000រៀលបាសការភឿត្រីប្រងខុនឯងត្រៃលៀង1បូជាពធោ40000រៀលហើយនឹងបាសការអុកសរុនសិលវតីជនសាវរីត្រៃថោម1ប្រាក់100000រៀលសរុប10លានបានមិញណា10លាន350000សូមអនុមោទនាកណាបងទាំងបងបោះបាសិកាងុនមេលីលោកទេវហ្នឹងមែនខ្លួនគាត់ទេបងរបស់គាត់ណាហ្នឹងហើយដែរតែបានចូលបុជាវធោហើយប្រាក់10លានច្រើនដែរចឹងកណាប្រសងមានបានអង្គសងណា53ព្រះអង្គហើយប្រាក់10លាននេះប្រមាណជា2500អីណា1500អញ្ចឹងបើចែកទៅមិនបានហ្នឹងទុកជាបច្ច័យ4ប្រសងបាន50ដុល្លារដែរប្រហែលប្រមាណជួយចែកមើលណាកណាជាងហ៎អើមកណងឯងអើណងឯងអញ្ចឹងគឺប្រាក់10លានជាងនេះកណាទុកនឹងកัปយការកៈរបស់ព្រះសង្ឃទាំងក្នុងប្រមាណ53ព្រះអង្គទាំងនៅនាវត្តវេរវ័នព្រះសីកណាហើយសូមនិមន្តគុណចាស់ប្រើប្រាស់នៅបច្ច័យ4ដោយចំណែកស្មើនឹងឯងគ្រប់ព្រះអង្គទាំងអស់និមន្តប្រើប្រាស់នៅបច្ច័យនឹងគឺសម្រាប់ប្រាក់បុជាពធទេសនាតែប៉ុណ្ណោះហើយប្រាក់ចូលកឋិនអីនឹងយ៉ាងណាយ៉ាងណាក៏អ្នកកម្មការចាត់ចែងតាមនឹងទៀតចុះអញ្ចឹងយើងនឹងបានឱកាសវេនៅកឋិននៃចៃវរដើម្បីសម្រេចមុញ្ញៈចេតនានៅពេលដែលយើងវេថ្វាយសង្ឃនឹងឯងចឹងបានសម្រេចបុណ្យកឋិនដែលយើងគិតទុកជាតើថ្ងៃខែអីមកហ្នឹងឲ្យបានសម្រេចក្នុងវេលាគ្រានេះឯងអងនាមតាសៈភិក្ខវៈតោអរហតោបុន្ធាសានាមន្តាសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសានាមន្តាសៈភិក្ខវៈតោសម្សំពន្ធាសាបបិទ្ធប្រសងដល់ចម្រើនហើយញាំបកករណាគ្រប់ព្រះអង្គគ្រប់គ្នាសូមពេលនៅកឋិននៃចៃវរថ្វាយចំពោះសង្ឃនំវេលាគ្រានេះមួយអលើដោយបតថាដែលជាអានិសង្ឃសលីឧកាសាឥមង្ខន្តេកថេណជ័យវរង្គសានិសង្សង្ឃសង្កហេសតេមំសូមអនុមោទនាអនុមោទនាកឋិនទានទុតិយំពេឥមង្ខន្តេខេណជ័យវរង្គស
ានិសាំងសាំងសាំងកហសតេមេតោមអនុមោទនីអនុមោទនីកុសលសូមឲ្យបានដល់ព្រះនិព្វានតតិយំពេឥមង្ខន្តេកថេនជ័យវរង្គសានិសាំងសាំងសាំងកហសតេមេបបិទ្ធសង្ឃដល់ចម្រើនហើយខណ្ឌជ័យវតែបានដង្ហែមកហើយអង្កលទុកដាក់ក្នុងឧបឋានសាលាចំពោះពភៈនៃសង្ឃខាងមុខពភៈនៃប្រពុតបដិមានៅក្នុងឧបឋានសាលាទាំងអស់នេះក្នុងវត្តវេលវ័នព្រៃរស័យនេះបានទេថ្វាយដល់សង្ឃហើយចូលប្រសង់មេត្តាអនុគ្រោះទទួលយកចោលដើម្បីក្រាលកឋិនបានបំកុសលដល់ខ្ញុំបករណាសម្រាប់មុញ្ញណៈចេតនាបានស្ដាប់ពធុទេសនាប្រកបដោយបញ្ញាសូមរួចផុតចាកទោសតាមអំណាចត្រៃសរណគមជាបាទនេះកំកបីធ្លៀងធ្លាតឡាយងសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រៃនោះផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់សម្រាប់ធានាប្រកាសណាប់គុណចានមោទនាគាថាដោយប្រហាប់រតីអនុគ្រោះដើម្បីញ៉ាំងសេចក្តីជ្រះថ្លានៃខ្ញុំប្រកាសអបរចេតនាឲ្យរឹងរត់តែជ្រះថ្លាក្រៃលែងឡើងជាមហាកុសលឧក្រិដ្ឋដូចតទៅសូមអរតនានិមន្តអង្គាមង្គលដល់ដំដោយអាស្រ័យគ្រប់មជ្ឈដ្ឋានទាំងនៅទីក្រុងភ្នំពេញទាំងនៅនានាខេត្តព្រមទាំងសម្រាប់វេថ្វាយប្រគេនសង្ឃព្រមទាំងគ្រិស្តសិស្សានុសិស្សផងទីណាសូមអនុមោទនាយ៉ាងទៀតញោមបាសកជីស្រេងនិងក